ព្រះសករាជព្រះសាសនាកន្លងរំលងទៅហើយបានថ្ងៃបច្ចុប្បន្នកាលនេះស្ថិតនៅក្នុងថ្ងៃសៅរ៍បួនរោចខែអស្សុជឆ្នាំមមែសប្បដសពុទ្ធសករាជ 5 ឆ្នាំ 2 ពាន់ 5 រយ 56 ឆ្នាំខែតុលាឆ្នាំ 2015 ថ្ងៃខែឆ្នាំនេះលោកកំណត់ទុកជាបច្ចុប្បន្នកាលអនាគតកាលអែប្រពុទ្ធសាសនានៅសល់ខាងមុខទៀតឆ្នាំនៅសល់ 2015 បួនរយសាសិបមួយឆ្នាំខែនៅសល់ប្រាំពីរខែដោយអំណាចនៃអធិកមាសថ្ងៃនៅសល់ 25 ថ្ងៃបើបូករួមសេរីទាំងបីកាលអតីតបច្ចុប្បន្ននាគតរួមបញ្ចូលគ្នាត្រូវជាប្រពុទ្ធសាសនាគ្រប់ 5,000 ព្រះវស្សាដោយបរិបូរណ៍អ្នកមូតាសភគវតោអរហតោសម្មាស
ព្រះត្រៃរតន៍ដែលជារតនៈដ៏ឧត្តុង្គឧត្តមប្រសើរខ្ពង់ខ្ពស់ជាទីបំផុតនឹងសូមក្រាបថ្វាយបង្គំ សម្តេចព្រះមហាសុមេធាធិបតីសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាក្រាបថ្វាយបង្គំព្រះមេគុណខេត្តកំពត ព្រះអនុគុណស្រុកកំពង់ត្រាចដោយសេចក្តីគោរពនិងក្រាបថ្វាយបង្គំព្រះគ្រូចៅអធិការវត្តអង្គខ្នារឫស្សីស្រុកព្រមទាំងព្រះគ្រូសោតឆ្វេងស្ដាំព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងសូមចម្រើនពរដល់លោកអមច្ចាគណៈកម្មការតាជីដូនជីសីលវ័នសីលវតី ឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកប្រុសលោកស្រីលោកតាលោកយាយញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសជាទីរាប់អាននៅក្នុងថ្ងៃនេះគឺជាថ្ងៃមួយប្រកបទៅដោយមហានក្ខត្តឫកដ៏ឧត្តុង្គឧត្តមធំធេងវិសេសវិសាថ្លៃថ្លាជាទីបំផុត ដែលញាតិញោមពុទ្ធបរិស័ទទាំងឡាយមានលោកចៅមឹងអ្នកស្រីអិនផាតព្រមទាំងកូនចៅនៅញូហ្សេឡង់លោកជាងហោនិងអ្នកស្រីព្រំផាលព្រមទាំងបុត្រនៅភ្នំពេញលោកយាយមុំផននិងបុត្រាបុត្រីព្រមទាំងកូនចៅ នឹងចៅស្រីស្រីនៅភ្នំពេញលោកអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទជាតិឆ្ងាយទាំងអស់បានប្រារព្ធជាកម្មវិធីបុណ្យកឋិនទានសាមគ្គីដែលបានប្រារព្ធនៅក្នុងវត្តអង្គខ្នារឫស្សីស្រុកដែលស្ថិតនៅភូមិឫស្សីស្រុកឃុំឫស្សីស្រុកខាងកើតស្រុកកំពង់ត្រាចខេត្តកំពត ហើយក្នុងពេលនេះដែលទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពទាំងពីរអង្គមានតួនាទីភារៈជាអ្នកសម្ដែងព្រះធម៌ទេសនាជាបែបបុច្ឆាវិស័យជានាចៅឆ្លោយរវាងមហាថែនិងអនុថែបើដូច្នេះក្នុងឱកាសនេះទូលព្រះបង្គំខ្ញុំករុណាអាត្មាភាពដែលមានថេរដីកានេះសូមតែងតាំងខ្លួនឯងឲ្យដើរតួនាទីជាព្រះមហាថែ ព្រះដេចប្រគុណដែលនៅខាងឆ្វេងដៃញាតិញោមស្គាល់ហើយបើណាស់ច្បាស់ឲ្យចែក្រាន់តើជើញមកក្រាន់តើលោកនិមន្តមកភ្លៀមស្គាល់ពើមើលទៅទឹកមុខជ្រះថ្លាខ្លាំងណាស់ព្រះដេចប្រគុណសានភិរេតពើនៅឯវត្តបទុមអតីគាត់23រាជធានីភ្នំពេញឯណោះពើមើលទៅសាច់លោកភ្នំពេញឯញោមឲ្យសោះខ្ចីតែមក ហើយចឹងក្នុងថ្ងៃនេះសូមបំពាក់តំណែងលោកឲ្យដើរតួនាទីជាព្រះអនុថែចាំឆ្លើយនៅរាល់ធម្មបញ្ហាដែលខ្ញុំកណាអាត្មាភាពបានដណ្ដឹងសួរទៅលោក
មើព្រះដេចព្រះគុណដែលមានពភៈស្រស់ថ្លាបញ្ញាឆ្លាតឈ្មោះនឹងក៏ល្បីល្បាញដើរទីមិនទំនេរដល់ចម្រើនទួនេតិដែលខ្ញុំបកករណាបានចាត់ចែងថ្លែងមកប៉ុណ្ណេះព្រមមិនព្រមយ៉ាងណាក៏សូមបញ្ចេញនៅថេរដីកាសូមអរតនីនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សសូមលើកហត្ថាប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យភក្តីអរហន្តសម្មាសម្ពុទ្ធជាបរមគ្រូព្រមទាំងគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីតែប៉ុណ្ណេះដើម្បីកើតកើនចម្រើនពរជ័យដល់ព្រគុណម្ចាស់គ្រប់ព្រះអង្គមានព្រះចៅអធិការវត្តអង្គខ្នាឫស័យស្រុកនៅក្នុងដែនដីកំពង់ត្រាចនេះព្រះគ្រូសោតស្ដាំព្រះគ្រូសោតឆ្វេងបកករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងទីនេះសូមទេវតាថែរក្សាការពារព្រះគុណម្ចាស់ទាំងអស់អង្គនឹងបួសឲ្យបានរហូតទុលចាស់ព្រឹទ្ធចាស់ព្រេងឆាន់ចេកលបូតឆាន់ពូតលបេះខ្មៅចាញ់តម្រេះធ្វើមិនត្រូវនៅរក្សាសាសនាកុំឲ្យមានអង្គណាមួយសឹកបានឲ្យសោះដូចសេចក្តីប្រាថ្នានឹងកើតកើនចម្រើនពរជ័យដល់ញោមញាតពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកតាំងពីប្រទេសទី1ប្រទេសទី2អូស្ត្រាលីញូហ្សេឡង់អាមេរិកកាំងបារាំងអង់គ្លេសអេស្ប៉ាញ៉ុលមកដល់ដែនដីកំពង់ត្រាចខេត្តកំពតហើយព្រមទាំងញោមញាតនិមន្តអញ្ជើញពីទីជិតទីឆ្ងាយភក្ត្រាប្រព្រឹមញញឹមប្រប្រៃរួបរួមជួបជុំក្នុងកម្មវិធីបុណ្យអង្គកឋិនទានជាមួយអាចារ្យគណៈកម្មការពុទ្ធបរិស័ទទាំងអស់សូមឲ្យបានសុខចម្រើនជាសះស្បើយលហែលហើយពីជំងឺកំឲ្យឈឺលហិតលហាយឈឺដៃឈឺជើងឈឺក្បាលឈឺក្បូងឈឺទសៃឈឺទសូងឈឺលោងឈឺតកៀកបោកបងកងពកអលោកកែវអលោកព្រះក្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្គរបោវាសជាចេញឲ្យឆ្ងាយជំងឺទាំងឡាយអលាក់ចោលនឹងវត្តនេះទាំងអស់កុំខ្ចីយកទៅតាមខ្លួនត្រឡប់ទៅវិញពោពេញដោយបុណ្យដោយគុណដោយកុសលដល់អាយុសត្វតជាង100ទាំងអស់គ្នាហើយកុំឲ្យវង្វេងវង្វាន់ដោយសេចក្តីប្រាថ្នាងាករេបែរមកប្រកបគុណម្ចាស់ដែលគេតែងហៅថាព្រះគ្រូកងរៃដីក្អមឆ្នាំធ្លាប់តាំងសិលនៅភ្នំកងរៃយុបារមីរិទ្ធសែនកម្មអាត្មារាសាមញ្ញមនុស្សកបិចកបុកអង្គកបំមិនគួរណាពូលពាកឆ្លើយឆ្លងជាមួយមនុស្សមានបារមីកាន់សោះខ្លាចតែក្រែងលូលើសលូពាកសំដីបន្តិចបន្តួចណតាគេធ្វើហើមពូបើអញ្ចឹងទេឥឡូវឡើងលើក្រែជួបគ្នាហើយប្រគុណណឲ្យសូមអធិស្ឋានបារមីផ្លូវក្រៅផ្លូវក្នុងប្រគុណម្ចាស់នឹងកុំបកែប្រកាន់ខ្ញុំកណាអីព្រោះខ្ញុំកណានឹងចេះចាំតិចតួចរៀនបានតិចផ្លិចនោះច្រើនវសានោះខ្ចីវ័យនោះក្មេងសំឡេងនោះក៏វាមិនទាន់ល្អធោះចេះចាំក៏វាអត់ទាន់ល្អិតឯចិត្តក៏វាអត់ចង់ឲ្យលៀងក្លៀងក្លៀតចាក់ប្រពុតថ្ដីការចេះត្រង់ណានឹងថ្លានឹងថ្លែងសំដែងត្រង់នោះជួនកាលត្រូវចិត្តខាងញោមប្រុសវទាស់ខុសខាងញោមស្រីជួនត្រូវខាងយាយវទាស់ប្តីខាងតាជួនប្រកបខាងអាចារ្យខុសខាងដូនជីប្រកបខាងនារីខុសខាងយុវជនប្រកបខាងអ្នកនិពន្ធខ្លាចខុសអ្នកកសែតប្រកបអ្នកថតរូបខ្លាចខុសអ្នកថតវីដេអូប្រកបអ្នកមេក្រូខ្លាចខុសអ្នកធំបាសប្រកបអាចារ្យចាស់ខ្លាចតោះឯក្មេងក្មេងកុនណែនោបើអញ្ចឹងមិនដឹងផ្គាប់យ៉ាងណា
បូរាណគេពោលថាតម្រៃជើង4គង់តែមានផ្្លាត់ណប្រាចេះស្ទាត់គង់តែមានផ្លិចកប់ហើលើមេឃគង់តែជាប់ជុងតុងត្បល់ក្នុងភពគង់តែនៅស្រុកកំពង់ត្រាចចាប់យកមច្ឆាខ្ញីបានចំណងអាត្មាចេះចាំតិចទួចស្ដួចស្ដើងអញ្ចឹងមិនដឹងថាខុសប៉ុណ្ណាទេញោមអើយក៏ប៉ុណ្ណាបំណាច់ថាញោមញាតខំមកញឹមដាអាត្មាអាត្មាញឹមដាញោមទៅជួយអាត្មាស្ដាប់បានក៏ដោយមិនបានក៏ដោយជ្រុលខ្លួនចូលអង្គុយស្ដាប់លោកទេហើយទ្រាំមិនតលចប់មកគ្រាដើម្បីជួយលើកកិត្តិយសអាត្មានៅដែនដីខេត្តកពតសបោបលែបកាអាហារនំចំណីត្រីសាច់តកួនតកៀតធម្មជាតិគ្មានគីមីដល់ថ្ងៃនេះបានមកហូបមកពីភ្នំពេញម្ដងវាមិនបានជាហៀកឹងប៊ីស្ទឹកហាំប៊ឺហ្គើខេនស៊ូគីស៊ុបម៉ាស្ទ័រស៊ូគីស៊ុបសាំងវិចសាំងខ្ចប់គ្រីសារម៉ាន់អីអាត្មានេះតកួនបឹងទំពុនណែមិនដឹងថាហូបកើតទេមិនកើតអញ្ចឹងបើជ្រុលខ្លួនចូលតុកទៅហើយឆ្ងាញ់ក៏ដែរមិនឆ្ងាញ់ក៏ដែរចេះតែធ្វើមុខធ្វើមាត់ឲ្យដូចកំពុងតែឆ្ងាញ់អញ្ចឹងទៅម្ចាស់បនឃើញគាត់ឲ្យញឹមដែរអាត្មាចង់មានន័យថាធម្មកថាមានច្រើនណាស់ហើយសម្ដីសម្ដៅទេសនាពីរោះពីសាផ្អែមល្ហែមហើយស្រាប់តែមកប្រទេសអាត្មាលំងលំមកលំមកលំងដូចគេដើរកាត់ខែប្រាំងកាត់ដីអាចប៉ុណ្ណាក្រែងលោស្ដាប់មិនបានស្ដាប់មិនយល់ក៏ប៉ុណ្ណាជ្រុលខ្លួនចូលអង្គុយស្ដាប់លោកទេសទៅហើយយល់ក៏ដែរមិនយល់ក៏ដែរចេះតែធ្វើមុខឲ្យដូចកំពុងតែយល់អញ្ចឹងទៅណាញោមព្រោះក៏ដែរមិនព្រោះក៏ដែរធ្វើមុខឲ្យដូចកំពុងតែព្រោះអញ្ចឹងទៅស្ដាប់បានក៏ដែរមិនបានក៏ដែរធ្វើមុខឲ្យដូចតែកំពុងតែស្ដាប់បានទៅអាត្មាចេះតែមានកម្លាំងបាច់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 អញ្ចឹងទៅដែរហើយតែស្ដាប់មិនបានស្ដាប់មិនយល់ហើយអង្គុយធ្វើតែមុខជួអែមជួអែមខ្លាចធរនឹងជួអែមដែរចេះហើយបញ្ញោមញាតទទួលយល់ព្រមហើយងាករេបែរមករកប្រគុណម្ចាស់ព្រះគ្រូកងរៃដីក្អមដីឆ្នាខ្ញុំកណាមមិនប្រកែកតតាំងប្រឆាំងតវ៉ាអីទេបុរាណគេពោលថាបើមហាថែនឹងឯងលេងចាស់អនុថែលេងចាប់បើមហាថែលេងកាប់អនុថែលេងកែងហើយបើមហាថែលេងប៉ែងអនុថែលេងកិច្ចហើយបើលេងពាក្យពេចខ្លាចអីនឹងលេងពាក្យតបបើអញ្ចឹងខ្ញុំកណាក្រណសុំប្រគេនខប្រគុណម្ចាស់3ឆ្នាំមិនមែនខតពាំងខជើងជ្រូកក្មេងក្មេងកំអានលោកទុកឲ្យអាចារ្យភ្លក់មុនអីអត់ទេគឺខសន្យាសន្យាឆ្នាំទី1ថាឲ្យប្រគុណម្ចាស់សួរមកសរីសួរចុះឲ្យតែកន្លែងខ្ញុំកណាចេះហើយតែសួរខុសពីកន្លែងខ្ញុំកណាចេះអានឹងខុសលក្ខន្តិកៈហើយហើយបើខ្ញុំកណាឆ្លោយទៅលើសូមកាត់សូមច្រាប់ចេញវិញហើយបើខ្វះនោះវិញសូមជួយបំពេញឲ្យកំពង់ញាត់ឯណែនឲ្យផងមិនចាប់បាច់កវិះគៀសមាត់ឲ្យស្មើដូចគេវល់មកដូរជ្រក់នោះទេខឆ្នាំទី2បើខ្ញុំកណាឆ្លោយខុសសូមជួយកែខឆ្នាំទី3បើសិនជាខ្ញុំបករណាចេះចាំសពេចសពិលឬក៏ចេះមិនច្បាស់ទេអានឹងក៏ឆ្លើយដែរឆ្លើយដោយខ្លីថាអត់ចេះទេសូមវាប្រគិនប្រគុណម្ចាស់វិញទាំងអស់ហើយថែមបង្អែមមថាទៀតបើខ្ញុំកណាមានចងល់អីសូមសួរវិញហើយបើឲ្យខ្ញុំកណាសួរខ្លះអានឹងទទួលសំដែងជាមួយបានបើមិនឲ្យខ្ញុំកណាសួរខ្លះទេឬក៏សនំពោតាំងប៉ុណ្ណេះប្រគុណម្ចាស់មិនយល់ព្រមទេអត់ប្រខាត់អត់ប្រខំទេអាចនិមន្តត្រឡប់ទៅវិញក៏បានដែរព្រោះខ្ញុំកណាមមានអ្នកសគួររងចាំរួចស្រេចហើយសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែសំណូមពរខសន្យាផងបង្អែមផងបកីនឲ្យខ្ញុំកណាជាមហាថែឆាន់ក្នុងពេលល្ងាចនេះវាផ្លែកគេប្រគិនខក្តីបង្អែមក្តីចាប់ពីថ្ងៃរះដល់ថ្ងៃត្រង់គេឈប់ប្រគិនដោយឡែកអនុថែម៉ោង6ជាងល្ងាចហើយបានទៅប្រគិនខអាត្មាឆាន់យោហើយឥឡូវហ្នឹងគម្រាមទៀតព្រមហើយមិនព្រមហើយធម្មកថាមកជាមួយគ្នានឹង2ទៀតខាងលើខែនេះ2ខាងក្រោមនោះ2សគួរចាំហើយយោបើថាកេកកប់ព្រមទទួលទេដោផ្លែតមកដូចយើងជីឡានឆ្ងាយមានកង់សគួរដែរហើយធម្មកថាក្នុងពេលនេះក៏មានសគួរដូចគ្នាឥឡូវមិនអីទេអនុថែខក្តីបង្អែមក្តីខ្ញុំកណាព្រមទទួលឆានហើយក្នុងពេលរាត្រីនេះ
มันหามปูให้ดีไอ้ก็มันข้อนังวินัยได้ปีปรูลูกบ้านเลิกลายไงมันแมนข้อตะเปียงให้ก็มันแมนข้อจึงจุกจะจะกำอาลูกต้องเอาจะลูกมนในที่นะเจี๊ยข้อสัญญาเตะดะและคันบังกาตกอาหอยไอ้จะเลงไข่เลงกิจเลงปีปิดลูกมันไอเตะอะไรนั่งยมประกาศนานั่งปิงจัดตะตัวดารีเรียต่างอ่อนนี่เกธาสุริยะบำพลือเปิลไงจันปิงบรมัยบำพลือเปิลยกรีไอเปรียทอไซนละอหรือลบบำพลือไงยกอัดบังเรศมัยบำพลือดอจนได้ประพฤติละอโกรบเปรียทอสันสัมปารมัยบำพลือจนนุอัดบังเรศมัยตัวจับจิตมัยก็มันงงเงิดเลยเงียบโยมปุตบารสัตนองปีนี้ตำรังสมาระได้สมรู้จัดดับไว้สำสดับในประทวติสนาไอ้ปัญมันตั้งปิจระโจมาก็เคยท่าสถีตักจัดเงียดโยมนั่งคลางคลานะในสรกกำปงตรายนี่บานโชหายออหอมออมตำนาอย่างจรานไอ้ธรรมนั่งก็รมเพิบจัดได้ได้เตยกะไลนาเมียนกาตัวตัวเรียเตะโชออมไอ้จรานมันลังเตยโยมไอ้ขนมปีนี้เตียงประซองเตียงเหยียดโยมนั้งจราอันแมนเต้นมือหลังดักกระตุยพเนจรสลัมผู้สลาทลีตะกรายนอกเตียดก็ช่างนะอะไรขนมปีนี้ดอยสะเทียตักจัดเชียร์ทลาระบอกเหยียดโยมอย่างในหายขนมปีเรียตรายนี้กึศสู้อนุท้ายอ่อยบักจึงหนึ่งวอดนั่งตะมดองโยมอะไรขนมปีนี้อนุทัยสถีตักจัดเจริญลาระบอกโยมเตียงขนมหนังกลายประเทมาวิญญูสเลนนังเกียดดาวอะไรประรุกเกียกรรมวิธีบ้นกระทันสามกีไอขนมกระนั้นชงเรื่องกระทันนังแต่มาดองเอาแต่ดอกกาลปีลวิลีหายเงียดโยมเตียงขนมกลายประเทประรุกเกียกรรมวิธีบ้นกระทันนังสตือแต่กรุบเนียต่างอ้ออนุทัยไอ้ชงอถาตากะทันนังเจียเพียสาวัยมีในใส่กระดายยางนะบาดยืนปลายมอจีขมายอนุทายสมวิสัจนีบอปิดประกุลเจียองมัจจะดอจิมรานกะทันนี้มันแมนเจียเพียสากูหอยกลมแมนเจียเพียสากระใบได้คือเพียสามนุษย์มนุษย์ขมายได้ปราคลายมาปีบาลัยสังสกฤตกทันในไอ้เกปรายบานชราอนตื่นตามแบบเนี่ยเจ็บบาลัยเนี่ยคลาธาจองตกเกลียตกเนี่ยคลาธารวนในบานดอยกรอเนี่ยคลาธาปูลสซาเบอร์เกปรายธาปูลสซาเกอังธากทะเทียนมาปีปปุตสซาธากทันนิบานอานิสองชราอนเตียงเนี่ยทวีพร้อมเตียงเนี่ยตะตูลพร้อมไอ้บาเกธารู้ในบานดอยกรอปีปลวกกระทันนั่งเวียนมันงี้ไอ้การลางตามยมนักเคยบานเตะกะเถเตะกันเชนเนี่ยชีวะเตะเตะจีกะเถน่ารกเขาใบดูดำชื่อได้กิกัดบอกจ่อจีสนังตึกนองได้ชื่อนู่นมันงี้ดอกลูดล้อจีเมจีเทียงจีพลายปากาบานยางนะกระทันเวียนมันงี้ไอ้การลางบานเนี่ยคลาธาออตเต้ชื่อสนังนังเวียมแมนสำดาวตะเลิศดอกที่สำดาวสำรับจองอานิซองกับท่านนังกับมอยวิรุธเจ้ายืนใจง่ายกิธาปัญจะอานิสังเซอัญญาธาก่อนต้องอตัตวากะตะเตสังคันหาเตเตจิกะเทนังสเพียเวียจองตุกเกลียตุกขดอบตุกเนื้ออานิซองแตงพรำนังกับมอยบัดช่างง่ายเจนปีปีเขาซองขนองอำนาจในกับท่านนักแข่งคลาคิธรรมแมนชื่อสนังเต้ชื่อสดังชื่อสดังชื่อบุญตามเก็บบอกจิปโกลเตียนอยตั้งเตียนกันนัดอยตั้งสำหรับเดจิโปกับท่านในตาโปรกาสมัยเปรียกเกหายกันนัดมาพเตียงเมายมมาเวประเกณฑ์ปีเขาสองลูกกับบ้านวัวกุจิลวดตานเดเบาดำใบกัดทื่อจิตสบองสบายใจจิตโป้เก็บบอกประกูลชื่อสดังนังบุญดำสำหรับเตียงจิตโป้นังไอตั้งสนับใดตามาแบบบอกเกได้คลาธาบานจิตเกหาธากทันกทันนังเวมเมาปิงกาลปีศาสนาประพุทธกาสปะนังเมียนตามันเนี่ยกอดทื่อบนนังมนเกหอยกอดนังชมูธากทันบานเกหากทันนังตามชมูกอดมาแบบตีนะปัตรัยใบดอก
ឬក៏អត្ថកថាក៏បានឆ្លោយខុសគ្នាខ្លះត្រូវគ្នាខ្លះអ្នកខ្លះគេប្រែតាមអត្ថអ្នកខ្លះគេប្រែតាមធាតអ្នកខ្លះគេថាខ្ជាប់ខ្ជួនថាថេគេថាថេរដ្ឋេអ្នកជាកថេណាំងសភាវៈខ្ជាប់ខ្ជួនថាថេគេថាកថាបត្រៃ3ដកឯណោះលោកថាទេសញ្ញេវធម្មានាំងសង្ឃោសមវាយុនាមកម្មាំងនាមធិយ៉ាងនិរតតិជាញ្ញាំងអភិលាបោយៈទីទាំងកថេណាំងសភាវៈធម៌ទាំងឡាយវាកើតមានតាំងពីមានភិក្ខុចាំបសាររហូតដល់បវារណាហើយក៏បានអំពើត្រូវធ្វើឈ្មោះដែលត្រូវហៅអំពើត្រូវធ្វើជារូបធម៌ខ្លះជានាមធម៌ខ្លះរួមបញ្ចូលគ្នាលោកហៅថាកថាអត្ថកថាសមន្តបោសាទិកាខៃបញ្ជាក់ថាយេសុរូបាទីសុសតិកកណាំងនាមសមោធានមិស័យភាវុបើធរទាំងឡាយមានរូបធរនិងនាមធររួមចូលផ្សំផ្គុំគ្នាសភាវៈនោះហៅថាកថារូបធរគឺស្បងស្បៃត្រៃជីពរមានរូបមើលឃើញនាមធរបល័យលោកសូត្រនិងមុខអមិតដូច្នេះពាក្យថាកថាមួយម៉ាត់ប្រែបានច្រើនប៉ុន្តែបើយើងយកនិយមន័យកថានទានគឺជាបុណ្យមួយប្រភេទដែលគេនាំគ្នាធ្វើក្រោយពេលភិក្ខុសង្ឃចាំបសាវត្តណានិមួយហើយដល់លោកបវារណារួចគេនាំគ្នាហែស្បងស្បៃត្រៃជាពរនឹងយកទៅប្រគេនភិក្ខុសង្ឃដើម3ក្រាលក្រងជាកថានបុណ្យនឹងឯងហៅថាបុណ្យកថានណាប្រគុណជាអង្គម្ចាស់ព្រះគ្រូកងរៃដីក្អមឆ្នាំងសូមជ្រាបសាធុជ្រាបហើយអនុថែអញ្ចឹងពាក្យនៃអត្តន័យសក្តីកថានឹងមានអត្តន័យច្រើនតាមការបកស្រាយរបស់អនុថែដែលអាចកើតឡើងបានគឺអាស្រ័យមកពីប្រសងនឹងឯងមានការចាំវសាបើអត់មានការចាំវសាទេក៏កថានេះមិនអាចកើតឡើងបានដែរអនុថែចុះកថានឹងទៀតតើមានប្រមាណទៅដែរអនុថែសូមវិសាជនីកថាណាកថានឹងមានមួយនឹងឯងហ្នឹងញោមមួយហ៎មួយនឹងទេញោមហ៎កថានឹងមានមួយសូមជ្រាបអេមែនសួរកថានឹងទេចង់សួរកថានទាំងអស់ណាអនុថែកថានឹងមានប្រមាណសរុបទាំងអស់សូមវិសាជនីកថានមាន4746កថានសូមនិមន្តជ្រាបអីអីក៏មានច្រើនដល់ថ្នាក់ហ្នឹងមិញថាមួយឥឡូវទានជាង4000ហ្នឹងមិនគាត់មានច្រើនម្ល៉េះអនុថែសូមនិមន្តប្រាព្រោះពុទ្ធសាសនាប្រទេសខ្មែរយើងមកវត្តធ្វើបានកថាមួយទោះបីកថាប្រមាណក៏ដោយហែមកវេតំណាលគ្នាកថាតែមួយហើយវត្តស្រុកខ្មែរយើងមាន4746វត្តជាងអញ្ចឹងកថាប៉ុណ្ណឹងដែរសូមជ្រាបអូអីចេះឆ្ងល់អាម៉េចក៏ច្រើនម្លេះហើយដល់ប៉ុណ្ណឹងវត្តបានកឋិនប៉ុណ្ណឹងហើយចុះអញ្ចឹងក្នុងមួយវត្តទទួលបានតែម្ដងទេអនុថែវាឆ្ងល់ដែរម៉េចបានក្នុងមួយវត្តម៉េចក៏មិនទទួលបាន2ឬក៏3 4ដងទៅម៉េចបានតែម្ដងអញ្ចឹងណោះអនុថែសោមរតនីមកពីពុទ្ធបញ្ញត្តិមកអញ្ចឹងរួចទៅហើយចង់ប្រឆាំងព្រះធ្វើអីធ្វើទៅតាមព្រះទៅសូមជ្រាបសាធុມັນប្រឆាំងព្រះហើយក៏ប៉ុន្តែវាឆ្ងល់ចឹងព្រះអង្គទ្រង់អនុញ្ញាតមកហ្នឹងអនុគ្រោះយើងហីមិនក៏មកតាមសធាញាតញោមទៅបើគាត់មានសធាថាវត្តហ្នឹងណាខ្នាឫស្សីស្រុកហ្នឹងបើថាថ្ងៃហ្នឹងធ្វើលង2 3ថ្ងៃហែមកទៀតទៅមិនបានអាមិនបានព្រះអង្គអនុញ្ញាតតែមកវត្តបានតែម្ដងចឹងណាអនុថែសូមបន្ថែមតិចទៀតមកមើលសូមនិមន្តបើថាវែងទៅក៏សំណប់គ្នាថាបានមកបតាត់អីទីទៀតបានអញ្ចឹងព្រះអង្គអនុញ្ញាតមកពីអស់ម៉ោងល្មមសូមជ្រាបបន្តិចណាអីបន្តិចម៉េះដាក់រៀងវែងបន្តិចមកនៅម៉ោងច្រើនដែរអនុថែមើលសូមអរតនីបកស្រាយមកមើលសូមនិមន្តវាពិបាកអារឿងបកស្រាយឲ្យមិនទីចេះដល់តែយើងនិយាយទៅមិនតាន់ដល់ផងវាអស់ម៉ោងទៅអាបន្តិចហ្នឹងឥឡូវឲ្យវែងជាងមុនបន្តិចរឿងវាអញ្ចេះភិក្ខុសង្ឃសាសនាប្រពុតដូចគ្នាកម្ឲ្យមានលំអៀងកម្ឲ្យមានអកតេពីព្រោះបើសិនជាតាមសធាវត្តណាទទួលកឋិនប្រមាណក៏ទទួលទៅវត្តណាទទួលប្រមាណក៏ទទួលទៅអប្រកាសជាគេហែទៅទៅវត្តកំពង់ឆ្នាំងនោះហើយ
ព្រោះលោកគ្រូកំពុងឆ្នាំងលោកគ្រូកងរៃនឹងប៉ាន់ឃោសនាគេណាម្នាក់ម្នាក់ហែទៅទៅអីនងបើអញ្ចឹងវត្តខ្នាអស្ីស្រុកអត់កឋិនហើយអញ្ចឹងបានគេត្រូវបែងចែកមកវត្តទទួលបានតែមួយទេទុកចែកឲ្យគេខ្លះផងប្រគុណម្ចាស់សូមជ្រាបសាធុអជ្រាបហើយអនុថែអញ្ចឹងទេណាអញ្ចឹងបើសិនជាអនុញ្ញាតតាមសរិយសធាហើយចូលតាមចិត្តហ្នឹងប្រហែលវត្តផ្សេងផ្សេងអត់បានកឋិនទេអញ្ចឹងឲ្យមានភាពស្មើគ្នាញាតិញោមណាចង់ហើយចូលមកណាត់ម៉ោងណាត់ថ្ងៃគ្នាបើថាថ្ងៃហ្នឹងធ្វើហើយចូលវត្តហ្នឹងដាក់ថ្ងៃឲ្យច្រើនគ្នាមកបាន5 6កឋិនក្នុងមួយថ្ងៃហ្នឹងក៏បានអនុថែឃើញថាមានច្រើនមែនប៉ុន្តែចង់ឲ្យអនុថែពង្រួមឲ្យខ្លីទៅតាមប្រពុតតដីកាមើលថាតើកឋិនហ្នឹងមានប្រមាណដែរបើទៅសំដែងទៅតាមធរអនុថែសូមវិសាជនីបើពង្រួមឲ្យខ្លីមកកឋិនមាន2សូមជ្រាបសាធុចុះ2នងឈ្មោះអ្វីខ្លះសូមឆ្លើយកឋិនឯកជន1កឋិនសាមគ្គី1សូមជ្រាបអចុះកឋិនសាមគ្គីមានន័យយ៉ាងម៉េចហើយកឋិនឯកជនមានន័យយ៉ាងណាដែរអនុថែសូមបកស្រាយសាមគ្គីមិនមែនមានន័យថាស៊ីងកាមទេសាមគ្គីគឺការរួមគ្នាកឋិនដែលរួមគ្នាចូលបន្តិចម្នាក់អ្នកខ្លះសាដកអ្នកខ្លះត្រៃអ្នកខ្លះស្បៃអ្នកខ្លះស្បងអ្នកខ្លះជីពោហើយនឹងរួមគ្នានឹងគេហៅកឋិនសាមគ្គីហើយមួយទៀតកឋិនឯកជនធ្វើតែម្នាក់ឯងខ្ចីឲ្យវិណាចូលនេះជាតិក្រោយគ្មានកូនរបស់គ្មានទៅធ្វើតែម្នាក់ឯងហ្មងអានឹងពីរបែបនឹងសូមជ្រាបសាធុអស្រួលស្ដាប់ទេងាយយល់ហើយចុះមានអ្វីក្រៅពីពីរនឹងទៀតទេកឋិននឹងអនុថែមានពីរទៀតសូមជ្រាបពីរនឹងស្អីទៀតសូមប្រាប់កឋិនរបស់ភិក្ខុនិងកឋិនរបស់យាយតាអ្នកធ្វើជាប្រសងក៏មកបែបទៅហើយអ្នកធ្វើជាប្រសងមកបែបទៅសូមជ្រាបអអញ្ចឹងប្រសងក៏ធ្វើបានប្រសងក៏ធ្វើបានប៉ុន្តែប្រសងនឹងមិនឆ្ងល់ទេអនុថែឆ្ងល់រឿងប្រសងនេះប្រសងអាចធ្វើកឋិនបានដែរប៉ុន្តែធ្វើយ៉ាងម៉េចដើម្បីឲ្យត្រឹមត្រូវនោះឬគេថាបើសិនជាភិក្ខុអតិកាក្តីឬក៏ភិក្ខុសង្ឃនៅវត្តហ្នឹងទៅសុំកឋិនគេហែមកចូលវត្តខ្លួនគេថាអត់បានទេឬក៏យ៉ាងម៉េចអនុថែអធិប្បាយមើលធ្វើយ៉ាងម៉េចផ្នែកប្រសងដើម្បីឲ្យត្រឹមត្រូវសោមរតនីប្រគុណម្ចាស់បើចង់ធ្វើកឋិនអត់អីទេបើមិនដឹងធ្វើចាំខ្ញុំកណារអាចារ្យជួយបញ្យលឲ្យតែចង់ធ្វើធ្វើអត់យ៉ាងម៉េចទេធ្វើដូចតែយាយតាប្រពន្ធធ្វើអញ្ចឹងប៉ុន្តែវាទាស់តែត្នេះប្រគ្រូកងរៃដីក្អមឆ្នាំងអ្នកធ្វើមែនប៉ុន្តែមិនត្រូវហែចូលវត្តកងរៃនឹងក្រាលក្រងខ្លួនឯងនោះទេត្រូវហែចូលមកវត្តខាងកណាប្រគុណម្ចាស់ធ្វើមែនប៉ុន្តែត្រូវហែមកវត្តផ្សេងហើយឲ្យគេក្រាលក្រងមិនមែនខ្លួនឯងដឹកនាំធ្វើឲ្យក្រាលក្រងខ្លួនឯងឬក៏ខ្លួនឯងទៅតាក់ទងកឋិនគេឲ្យហែមកវត្តខ្លួនឯងបានខ្លួនឯងក្រាលក្រងអានឹងខូចឲ្យអត់ឡើងទេភិក្ខុសង្ឃអាចធ្វើបានប៉ុន្តែមិនមែនក្រាលក្រងខ្លួនលោកទេធ្វើហែទៅវត្តផ្សេងបានឆ្លោយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងពេញប្រតីឬអត់ដោយសំឡោស្លោរួចឲ្យបើឆានកើតក៏ឆានទៅបើឆានមិនកើតទេថែមអំបិលមកតបាល់សូមជ្រាបសាធុអេឆ្ងាញ់ប៉ុណ្ណឹងហើយដាក់អំបិលឆានលេងកើតលេងដល់ទៅមកត្បាល់ទៀតឯណោះឥឡូវជ្រាបហើយអនុថែចាំហែទៅវត្តបទុមអនុថែនៅក្នុងតែមកណាឆ្លាតតែញោមបើអញ្ចឹងអត់អីទេជ្រាបហើយហើយចេះឆ្ងល់ទៀតអនុថែតើកឋិននឹងមានអីក្រៅពីពីនឹងទៀតទេអនុថែសោមរតនីបកស្រាយឆ្ងល់រហូតប្រហែលជាពស់នឹងគ្មានរៀនគ្មានអីទេកូនមិនដឹងយ៉ាងញោមលើតែពស់ច្រើនភាសាហើយដែរបងអង្គុយតែឆ្ងល់រហូតឆ្ងល់រហូតហើយបើឆ្ងល់យ៉ាងហ្នឹងគេចេះតែមុនមកទេដែរណាថ្ងៃក្រោយមុនមករកលោកអ្នកចេះមកញោមកុំយកលោកឆ្ងល់អញ្ចឹងយ៉ាប់ងប់ហ่าអេថាលេងកឋិននឹងមាន4ទៀតសូមនិមន្តជ្រាបសាធុចុះវើមឲ្យឆ្ងល់មិនបើជាឆ្ងល់មែនណាញោមវើជូតនេះជើងខ្លាំងហើយមិនឲ្យឆ្ងល់ឲ្យចេះតែថាយ៉ាងម៉េចអ្ហ៎ហើយ4ទៀតនោះអ្វីខ្លះអនុថែសំរាប់ទៅឲ្យរាប់ស្មានឲ្យបកស្រាយបើឲ្យបកស្រាយឲ្យឆ្លោយយើងត្រូវឆ្លោយបើលោកឲ្យរាប់យើងត្រូវរាប់ប្រយ័ត្នតខុសលក្ខណ្ឌទេកសំនួរគេអញ្ចឹងខ្ញុំកណារាប់1 2 3 4គ្រប់ហើយសូមជ្រាបចេញតលេខមកណាញោមតែរាប់លេខហ្នឹងមែនបើរាប់អត់ចេញលេខមិនដឹងចំនួន
ត្រូវហើយប៉ុន្តែ4ហ្នឹងចង់ដឹងថា1ឈ្មោះអី2ឈ្មោះអីរហូតដល់4អនុថែសមរតនីយកឈ្មោះនោះខ្ញុំកណាររាប់តាន់មានផង1កឋិនកាល2កឋិនទាន3កឋិនកម្ម4កឋិនខេតសូមជ្រាបសាធុជ្រាបក៏ប៉ុន្តែអត់តាន់ដឹងអត្តន័យកឋិនខេតកឋិនខេតនឹងបានន័យថាកឋិននឹងហែទៅប្រគីនតាមខេតអនុថែឬក៏យ៉ាងម៉េចសូមវិសាជនីបើមហាថែថាអញ្ចឹងប្រហែលជាអញ្ចឹងយ៉ាងកឋិនខេតគឺកឋិនហែទៅតាមខេតកឋិនក្រមគឺកឋិនហែចូលទីក្រមប្រហែលអញ្ចឹងយ៉ាងសូមជ្រាបអេប្រហែលទៀតអញ្ចឹងបើថាប្រហែលនឹងប្រហែលជាអត់ច្បាស់ហើយឥឡូវសួរអនុថែឲ្យបកស្រាយឲ្យច្បាស់តែម្ដងកុំឲ្យប្រហែលឥឡូវឲ្យបកស្រាយតាំងពីទី1មកកឋិនទានកឋិនកាលកឋិនកម្មនិងកឋិនខេតហ្នឹងទាំង4ហ្នឹងវាខុសប្លែកគ្នាយ៉ាងណាអនុថែអធិប្បាយស្រាយសេចក្ដីមកមើលសូមអរតនីសិតតើឲ្យអាត្មាបកស្រាយបើនិយាយពីនំសំវិញគេស្រាយឲ្យបានគេបកហើយបើយើងបកមុនស្រាយអញ្ចឹងបែកម៉ាំប្រគុណម្ចាស់អញ្ចឹងយើងស្រាយសិនចាំបកប្រគុណជាអង្គម្ចាស់កឋិនមាន4កឋិនកាលកាលសម្រាប់ធ្វើកឋិនមាន29ថ្ងៃពី100ខែអាសត់ដល់15កើតខែកដិកចង់ធ្វើកឋិនធ្វើឲ្យតាន់មានពេលតែប៉ុណ្្នឹងឯងតែធ្វើមិនតាន់ខុសហើយតរឡើយឆ្នាំក្រោយចាំធ្វើហើយបើរស់នៅដល់ឆ្នាំក្រោយមិនអីទេកលោឆ្នាំក្រោយគេដាក់តុងសបាត់ហើយនឹងធ្វើមិនទៅហើយឬក៏ឆ្នាំក្រោយដើរលែងរួចទៅធ្វើមិនបើអញ្ចឹងពេលហ្នឹងគេហៅកឋិនកាលបរិវេណដែលត្រូវធ្វើកឋិនហ្នឹងកណាំដាក់ចំពេកប្រយ័ត្នអាយៈតូចប៉ើងអាយៈធំហ្នឹងវាថតចូលមកវាផ្លុំសម្លេងគេលើដូចឮលោកទេកដាលខ្យល់ខ្ជុះសូណាមីអញ្ចឹងចាក់តាមវត្ថុគេឆ្ងល់ថាលោកតស៊ូទេទាំងខ្ជុះហ្នឹងមកតាមពិតគេអត់ដឹងអាយៈតូចប៉ើងអាយៈធំសោះកឋិនកាលគឺកាលសម្រាប់ធ្វើកឋិននឹងមាន29ថ្ងៃហើយទី2កឋិនទានចាប់តាំងពីញោមញាតិទិញដូរស្បង់ស្បៃត្រៃជាពររៀបចំទទួលបដិសន្ធារៈភ្ញៀវសញ្ញេសពតយន្តហោះប៉ាសពតលេចកើតរត់ឆ្លងដែនទៅមកមកធ្វើតលកើតនឹងរហូតដល់វេប្រគិនប្រសងក្នុងព្រះវិហាររួចស្រេចអានឹងគេហៅកឋិនទានដល់តែពេលភិក្ខុសង្ឃទទួលក្រាលក្រងរហូតដល់ចប់គេហៅកឋិនកម្មព្រោះកឋិនមានកម្ម2នំបញ្ញត្តិកម្មតែធ្វើខុសអត់ឡើងឯងញោមនេះជាចេតនាកម្មឯងចង់ដាំស្លោប្រមាណ100ផ្ទះទិញត្រៃប្រមាណ100ឡានក៏បានដែរប៉ុន្តែដល់តែបញ្ញត្តិកម្មធ្វើតាមវិន័យព្រះដល់តែលោកក្រាលក្រងចប់លោកទទួលអានិសង្ឃតាំងពីថ្ងៃក្រាលក្រងរហូតដល់15កើតខែប្រគុណអានឹងគេហៅកឋិនខែគឺព្រំដែននៃការធ្វើទទួលបានអានិសង្ឃកឋិននឹងណាប្រគុណជាអង្គម្ចាស់ឆ្លើយប៉ណេះមិនដឹងថាពេញប្រតិយឬអត់បើមិនពេញទេនិមន្តឆ្លើយខ្លួនព្រះអង្គសូមជ្រាបសាធុពេញហើយអនុថែពេញនោះមហាពេញក៏ប៉ុន្តែនៅមានការឆ្ងល់ទៀតណាព្រោះអនុថែថាខាងដើមបាញ់មិញកឋិនកាលញោមពេលវេលាដែលនឹងត្រូវធ្វើកឋិននឹងអត់ច្រើនទេមាន29ថ្ងៃឯងហើយអញ្ចឹងតែយើងប្រអែព្រះអង្គនឹងអត់បានទេត្រូវហួសរដូវកឋិនអីចឹងត្រូវតែស្រោតបើសិនជាមិនស្រោតទេហួសឆ្នាំក្រោយទៀតបើយើងបានធ្វើហើយបើសិនជាអត់បានធ្វើទេអានឹងជួនបើសិនជាយើងអត់រស់ដល់ឆ្នាំក្រោយណាអានឹងជាការខាតបង់មួយយ៉ាងធំអញ្ចឹងយើងត្រូវស្ទុះស្ទានៅក្នុងការធ្វើកឋិនហ្នឹងប៉ុន្តែរឿងឆ្ងល់រឿងអាយុនៃការធ្វើកឋិនអនុថែដែលអ្នកដែលអាចធ្វើកឋិនបានហ្នឹងតើមានអាយុប្រមាណទើបអាចធ្វើបានអនុថែសមរតនីបកស្រាយខ្ញុំកណាក៏មិនដឹងដែរឥឡូវលោកសួរពីអាយុញោមឯងអាយុប្រមាណអាចធ្វើកឋិនបានឆ្លោយសាកល្បងមកទៅ80ប្រគុណម្ចាស់សូមជ្រាបវ៉ាដល់80ដល់80ដើរលេងចង់រួចអនុថែឲ្យទូលត្រៃឯមិនកើតមើលឆ្លោយម្ដងទៀតមើលអត់យកទេសូមរតនីមសាទៀតមកខួបកលាស់ទៅចាស់ចាស់ជ្រុលដល់ក្មេងក្មេងជ្រុលមកខួបកលាស់មិនទាន់ចេះដើរស្រួលបួលផងនៅតិតៈតិតាឡើយណាអនុថែ
មើឆ្លោយឲ្យត្រឹមត្រូវទៅតាមពុទ្ធដីកាមើតើអាយុប្រមាណទើបអាចធ្វើបានអនុថែសូមនិមន្តអាយុប្រមាណអាយុទៅឲ្យទៅទូលត្រៃកើតធ្វើបានអាទាំងអស់សូមនិមន្តធ្វើអអត់កំណត់អាយុទេឲ្យទៅទូលត្រៃកើតហើយចុះបើសិនជាញោមណានោះគាត់តបៅក្បាលឬក៏កើតបោសក្បាលទូលមកើតអាចធ្វើកឋិនបានទេអនុថែសូមប្រាប់អត់យាយណាយគូវេទនីម្ល៉េះតបៅក្បាលកើតបោកក្បាលចុះមកដៅកឋិនទៅទៀតនោះមើលប្រាប់ខ្ញុំកណាមើលយាយណាតបៅក្បាលខ្ញុំប្រាប់ហេអត់តាន់មានយាយណាកើតទេគាត់ណឧទាហរណ៍ឬក៏ឧបមាបើសិនជាមានរឿងអញ្ចឹងមែនអនុថែតើអាចធ្វើបានទេសូមប្រាប់ឧបមាថាមានរឿងអញ្ចឹងមែនយកគាត់ទៅពេទ្យទៅបើយកទៅពេទ្យហ្នឹងប៉ះពេទ្យខ្លះព្យាបាលយូរទៅមិនផុតអដូវកឋិនហើយតើត្រូវធ្វើយ៉ាងម៉េចទៀតអនុថែទូលមកកើតកទៀតសំជ្រាបអហើយចុះបើតបៅចកេះទៀតកទៀតមកកើតទៀតធ្វើម៉េចយូរអហើយចុះបើឆ្លោះដៃយូរមកកើតលីហេចាញ់គ្រប់ជ្រក់អល់ហ្មងបើឆ្លោះស្មាលីមកកើតទៀតធ្វើម៉េចនាំគ្នាសែងហេចុះឧបមាថាសែងកើតឆ្លោះទាំងដៃអស់ទាំងកម្លាំងទៀតសែងកើតធ្វើម៉េចដាក់អទេសរុញអហើយអញ្ចឹងបានគ្រប់ឲ្យតែថាមានទឹកចិត្តឲ្យធ្វើអាម៉េចក៏បានដែរហើយអញ្ចឹងវាមិនទៅជាជំទាស់អញ្ចេះអនុថែគេថាអ្នកអាយុខ្លីអះច្រឡំអាយុខ្លីអ្នកនៅក្មេងធ្វើកឋិនហ្នឹងអត់បានទេនឹងអាយុខ្លីហើយអាហ្នឹងអ្នកនៅក្មេងគេមិនអោយធ្វើកឋិនទេហើយមួយទៀតពាក្យគេតែងតពូលរឿយរឿយមកអ្នកមិនតន់មានដំណងក៏គេមិនអោយធ្វើកឋិនដែរហើយតែធ្វើកឋិនជាអ៊ុនដាក់ឬក៏អាយុខ្លីគ្រោះថ្នាក់អីជាដើមហើយចុះនឹងមិនប្រឆាំងដែរដែរអនុថែថាអាយុប្រមាណក៏ដោយក៏ធ្វើបានឲ្យតែចេះទូលត្រៃហើយចុះពាក្យគេថាជារៀងរាល់ឆ្នាំមិនទៅជាខុសទៅហើយអនុថែសូមនិមន្តបកស្រាយអាយ៉ាបែបដេញសួរយកមែនតើណាអញ្ចឹងបានលើកពីខាងដើមមកមិញថាសួរអាត្មាឲ្យបាសជើងម្ដងអាត្មាមិនតឯងប៉ុន្តែតាមពិតអាត្មាដឹងរួចស្រែថាសួរអាត្មាមិនក៏មិនបាសជើងដែរកុំតែប្រច្រានយ៉ាងច្រើនគ្រាន់តែឆ្លើយមិនរួចប៉ុណ្ណឹងប៉ុន្តែបើរឿងជើងគ្រាន់តែគេសួរមិនងាយបាសជើងទេឆ្លើយមិនរួចទុកចិត្តនៅស្ងៀមបើប្រច្រានបានវាបាសជើងអោប្រគុណជាអង្គម្ចាស់ប្រហែលជាចេញពីសកលវិទ្យាល័យឯកទេសសួរមករមងបរិញ្ញាបត្រខាងសួរឃើញលោកប្រកែសួរដេញពីរឿងហ្នឹងអាត្មាអង្គុយមើលចេះនឹកឃើញបើសិនជាមានយមរាជយមបបាលមានធំធំឡើងមកជួបជាមួយអាត្មាណាតែនឹងរឿងផ្សេងណាអត់តកតងឯងយមបបាលមានធំធំមកថ្វាយអង្គុំនិគុណស្អីនោះយមបបាលមកពីស្រុកយមរាជឲ្យទៅណាដែកគុណមានដែលដឹងណាស់យមរាជណាប្រកែសួរចម្លើយអ្នកទូសណាអ្នកទូសកម្រិតណាដោយធ្វើអំពើបាបអាម៉េចក៏លាក់មិនចិត្តដែរយមរាជសួរខ្ទេចទាំងអស់ហើយឥឡូវយមរាជចិត្តអស់អាណត្តិហើយត្រូវទៅកើតឯឋានសួរវិញម្លោះហើយប្រហែលជាតទៅមុខអត់មានពីណាសួរចម្លើយអ្នកទូសទៀតទេបណ្ដាជាគុណមានស្គាល់ពីណាប្រកែសួរដែរឯអត់ហេបើមិនជាមានរឿងអញ្ចឹងឯអាត្មាគ្រប់ទឹកមកឧបិហោអញ្ចឹងទេថាថាឲ្យអាត្មាមកយល់រឿងអាយុនៃការធ្វើកឋិនគេថាមិនទាន់មានតឡងគេអត់ឲ្យធ្វើកឋិនទេហើយដល់គិតមែនតើអ្នកខុសជាងគេគឺអាត្មាអាត្មាដឹកនាំញោមញាតធ្វើកឋិនរាល់ឆ្នាំហើយដល់គិតខ្លួនឯងមើលអត់ដែលមានតឡងអីមួយសោះអត់មែនទេញោមនិយាយត្រង់សូម្បីតែមកគ្រប់គ្មានគេផងអត់មានតឡងអីមួយទេហើយដឹកនាំគេធ្វើកឋិនរាល់ឆ្នាំឯងអត់មានតឡងសោះហើយខាងនោះប្រហែលមានតឡងហីមិនដឹងអាត្មាដែលមានទេអត់ដែរហ្នឹងហើយដោយឆ្នេះគេថាមិនទាន់មានតឡងមិនអោយធ្វើកឋិនមានព្រះឯណាថាគេថាអ្នកថាព្រោះគេចង់រំលឹកយើងថាយើងមិនទាន់ការកូនហើយហើយបើមិនទាន់ការកូនហើយត្រូវមានគេទុកចែកឲ្យកូនផងកំៅជ្រះថ្លាខ្លាំងពេកមានយាយខ្លះគាត់ជ្រះថ្លារៀបស្លាប់ទៅបណ្ដាំចុងក្រោយផ្ទះប្រគេនលោកដីប្រគេនលោកទៀតហើយបើចែកគេកូនអស់ហើយនៅសល់ប៉ុណ្ណឹងវាមានតែអីក៏លុំមិនទាន់ចែកគេឲ្យកូនស្រាប់តែស្លាប់ទៅបាត់មិនកូនមកដដើមយកពីលោកវិញមិនរឿងប្រប៉ាន់កតិន
បាទអញ្ចឹងហើយបានជាចាស់ចាស់ហ្នឹងប្រយ័ត្នប្រយែងឲ្យយើងនឹងរៀបចំការកូននេះឲ្យផងចែកកែកូនផងកុំគិតតែជ្រះថ្លាកសាងនេះកសាងនោះខ្លាំងពេកប្រយ័ត្នតែកូនអត់អីចែកឲ្យណាអត់អីចែកឲ្យកូនបានគេថាឲ្យចាំមានតឡងសិនណោះអាហ្នឹងមួយបែបហើយបើសិនជាយើងមិនទាន់មានតឡងទេធ្វើក៏ធ្វើទៅក៏ប៉ុន្តែចេះលៃគេថាធ្វើបន់ពីក្មេងឆាប់ស្លាប់វិជួនកាលគេមិនឲ្យក្មេងទៅធ្វើកថានោះវាឆ្លោះគ្នានៅផងទៅអើយទៅប្តីប្រពន្ធប្រពន្ធហ្នឹងរៀងអាយុប្រហែលជា20ជាងទៅ30ហ្នឹងអាឡ័យកំពុងចង់ដើរកថានោះវាសបាយមួយថ្ងៃគេហែទៅវត្តនេះមួយថ្ងៃគេហែទៅវត្តនោះត្រឡប់មកវិញបងជឿនបានផងសាទៅស្អែកទៅទៀតត្រឡប់មកវិញបងជឿនបានកថានោះជឿនបានផងសាទៅស្អែកទៅទៀតជាប់សបាយនោះថ្ងៃហ្នឹងភ្នំនេះស្អែកទៅភ្នំនោះអត់ស្អែកទៅនោះតរល្ងាចបានមកម្ដងមិនទាន់ឡើងផ្ទះផងជ្រូកស្រែកឲ្យអាញ៉ៃពេញផ្ទះកូនយំមិនទៅហឹងគោនៅដើរប្រសិទ្ធប្រសាទគ្មានពីណាចងបាយក៏មិនទាន់ដាំស្លក៏មិនទាន់ស្លកូនយំទៅហឹងលើផ្ទះងឹតទៅសូនទៀតឡើងទៅដល់បងសូមជូនប៉ុនកសលផងយកតែឯងណាបាក់ចង់ងប់បាយមិនទាន់ដាំកូនយំទៅហឹងប៉ុនកឋិនយកលែងចង់បានលែងចង់ប៉ុនឲ្យអស់ប្របាក់ពេកណែវាអាចដែរតាហើយដល់ហើយចឹងទៅតែកឋិនញយពេកប្រយ័ត្នទៅឆ្លោះគ្នាព្រោះសពថ្ងៃនិយមឃើញអ្នកចូលចិត្តធ្វើបន់ភិក្ខុច្រើនស្រីស្រីទីប្រុសតាច់ស្រីស្រីលួចទៅចូលបន់កឋិនសិតទៅបោកគ្នាឥឡូវទៅណាទៅមុខវាំងមកផ្លែតតាប៉ិតទៅចូលបន់កឋិនគេណានាំកូនទៅលេងមុខវាំងមកផ្លែតតាប៉ិតទៅចូលបន់កឋិននេះប៉ិនប្រាប់ត្រង់ទៅប្តីខ្លះមិនជ្រះខ្លាឃើញលោកបិណ្ឌបាតមកតែងទៅលួចដាក់ចង្ហាន់លោកថ្ងៃហ្នឹងប្តីនឹងអង្គុយក្រុមឡើងទៅលើបោះលួយតាមបង្អួចសញ្ញោដែរកូនសិស្សលោកមករត់ហើយមានម្លឹងណាញោមតស៊ូណាម្លោះហើយកូនខ្លះនៅពីក្មេងជ្រះថ្លាពេកចឹងទៅវាខ្លាចអស់លួយអស់កាសទុកទំនប់បំរុងគ្រួសារបានជាចាស់ចាស់ហ្នឹងថាក្មេងក៏មកឲ្យធ្វើបន់វាមិនមែនថាអាយុខ្លីអីទេវាមានចៃដនអ្នកទៅហែកឋិនមកវិញគ្រោះថ្នាក់ចរាចរណ៍ស្លាប់ទាញមកថារមងអានឹងមកពីទៅហែកឋិនអញថាថាហើយតើអាយុខ្លីខ្លីមែនឃើញស្លាប់មែនហើយចុះអាអ្នកខ្លះអត់ហែកឋិនដែរទៅទាំងឡានមកព្រួកមកព្រួកនោះអានោះមិនដែរអានោះវាមិនមែនមកពីកឋិនទេតែវាត្រូវស្លាប់អត់កឋិនក៏ស្លាប់ដែរចុះអ្នកខ្លះកើតបាន4ខែស្លាប់អានោះទូលកឋិនប្រមាណត្រៃហើយអ្នកខ្លះកើតបាន2ខែស្លាប់អានោះហែកឋិនប្រមាណវត្តណ៎មានយាយមួយនោះគាត់ណ្ដែលនឹងហែកឋិនផងគាត់ដេកនៅក្នុងផ្ទះស្រាប់តែឡានដាច់ជាកោតប៉ើងឡើងពីផ្លូវមកបុកគាត់ដល់ក្នុងផ្ទះស្លាប់ទាំងហើយទៅហើយអានោះឋិនប្រមាណត្រៃដែររឿងអ្នកស្លាប់អត់ឋិនក៏ស្លាប់ដែរប៉ិនមានលោកធំមួយអើខ្ញុំអត់តន់ធ្វើទេឋិនណោះ20 30ឆ្នាំទៀតបានខ្ញុំធ្វើថាតែអញ្ចឹងហើយចេញទៅគ្រោះថ្នាក់ចរាចរណ៍ស្លាប់គាត់បាត់ទៅថ្ងៃណាគេនៅរស់លន់វាមានអញ្ចឹងណាញោមឲ្យតាមពិតអ្នកស្លាប់នឹងទោះបីធ្វើកឋិនក៏ស្លាប់មិនធ្វើក៏ស្លាប់ដែររីឯអ្នកធ្វើកឋិននេះគឺសពបន់បញ្ចូលបន្ថែមមនុស្សដែលស្លាប់មកពីអស់អាយុអស់បន់ផ្ទះនៅមានលុយនៅមានអង្គបាយក៏មានអធនីគេក៏នៅមានដែរឡានក៏មានផ្ទះក៏មានដីក៏មានបាយមិនទាន់អស់ប៉ុន្តែមនុស្សនឹងត្រូវស្លាប់មកពីអីស្លាប់ចោលផ្ទះណាស្លាប់ចោលឡានមកពីអស់បន់ទ្រទ្រង់ម្ល៉ោះហើយការធ្វើបន់កឋិននេះគឺសពបន់បញ្ចូលបន្ថែមកុំឲ្យវាឆាប់ស្លាប់ដោយនាងវិសាខាធ្វើបន់តាំងពីអាយុ7ឆ្នាំមកទល់អាយុ120មិនក៏មិនឃើញអាយុខ្លីអាយុវែងរស់បាន120ណាវិសាខាធ្វើតាំងពីអាយុ7ឆ្នាំហើយអាយុ120ហើយអង្គុយជាមួយចៅកមុំនៅច្រឡំគ្នាហើយស្រុកយើងមានតែអត់120អង្គុយជាមួយចៅកមុំច្រឡំគ្នានឹងបើមានមែនបាច់ទេទូរទស្សន៍តាមធាត់ខូនដីឡើយស្រុកអាត្មាមិនដល់ប៉ុណ្ណឹងទេបើសិនជាមានត្រឹមតែ100ឆ្នាំឲ្យទៅស្បៀងចៅនឹងបាច់ទេប៉ុន្តែអត់ទៅញោមឲ្យតាមគិតមើលទៅតែត្រឹម100ឆ្នាំអង្គុយជាមួយចៅកមុំបើចៅនឹងមិនគ្រាទេបើមិនផ្ងាក្រួយផ្កាប់មុខឥឡូវកាន់កណាត់មួយចាំជូតទឹកមាត់ទៀតផងឯណោះហើយវិសាខាអាយុ120ហើយនៅតែស្អាតដោយចៃកមុំនឹងមកពីអីមកតែពីគេនឹងបានធ្វើបន់តាំងពីក្មេងមានអីអាយុខ្លីប្រគុនម្ចាស់ទៅទេសោះអញ្ចឹងអ្នកស្លាប់មកពីអស់បន់អាត្មានិយាយរឿងខាងក្រៅមួយរឿងវាក្រៅជំនឿពេកខ្មែរយើងក្រៅកពីជឿមួយថាមនុស្សអរិះកូនបានកូនមកស្លាប់បានកូនមកស្លាប់អាចារ្យគេមើលថានាងអរិះកូននៅកម្ពីជាមួយខ្មោចព្រាយណាទៅលយកូននឹងប្រគេនលោកកើតលើក្រោយគេយកទៅប្រគេនលោក
ហើយលោកណាលោកអាត្មាទទួលកូនគេបានមកកណឺដែរតាប៉ុន្តែមិនមែនកូនកំមទេណាកូនតិចតួចទេគេយកមកប្រគេនហ្នឹងហើយលោកតែងតែទទួលហើយនឹកថាយើងចាំមិនកើតព្រោះយើងអាឡ័យតែដើរទៅរហូតអញ្ចឹងមានន័យឲ្យវាមិនអញ្ចឹងយើងជួលគេហេញោមអើយអាត្មាកូនហ្នឹងកូនអាត្មាញោមប្រគេនមកអាត្មាទទួលហើយប៉ុន្តែឥឡូវអាត្មារវល់ការងារច្រើនអាត្មាជួលញោមឲ្យចាំឲ្យអាហ្នឹងវាកិច្ចក្រៅវិន័យទេណាប៉ុន្តែគេធ្លាប់ធ្វើទៅបានជោគជ័យអាត្មាជួលញោមឲ្យចាំឲ្យអញ្ចឹងណាមានឈ្នួលបន្តិចរត់តែរត់ស្គរហើយដាក់ឲ្យធ្វើឈ្នួលអញ្ចឹងទៅមានអាកណាត់សពុតងូតកញ្ចាស់ឯណាមកដុំឯទៅឲ្យចំណាំនឹងកូនអាត្មាហើយមួយយាយនឹងយកកណាត់នឹងទៅជួនកាលទៅចងកដៃចងបង់កឲ្យទៅដប់ឲ្យឬក៏ធ្វើអាកឲ្យពាក់ដល់ល្អមនុស្សខ្មោចព្រាយវាមកប្រំយកជីវិតកូននឹងវាលែងហេតុប៉ះវាថាកូននឹងកូនលោកឯកូនលោកឯទុកឲ្យគេរស់ចុះកូននឹងរស់បានអាយុវែងមានមកកកគេធ្វើទៅសាសិតប្រុសអមនុស្សខ្លះមិនហ៊ានបៀតបៀនដោយរឿងនាងកាលីយៈកណីដែលយៈដេញដដាមយកកូនភ័យណាស់ពីជាតិមុនយើងស៊ីកូនគេដែរឥឡូវជាតិនឹងវាត្រូវតែឲ្យកូនគេស៊ីប៉ុន្តែចិត្តចង់ឲ្យកូនរស់មិនដឹងធ្វើម៉េចបីកូនរត់យកមកដាក់ថ្វាយព្រះនឹងមុខក្រែទេដល់ដូច្នេះអមនុស្សវាលែងហ៊ានយកវាទុកឲ្យរស់វិញទៅអញ្ចឹងគេចូលចិត្តជ្រកកោនក្រំមលុបទីពឹងនៃទង់ជ័យព្រះរហັດនេះនៅប្រទេសសរីលង្កាញោមគេហែកឋិនហែមកយុបទល់ភ្លឺគេអត់ហែថ្ងៃដូចយើងទេតដល់វគ្គកឋិនប្រលប់ឡើងគឺរោស្គរគេមុងម៉ាំងមុងម៉ាំងហែហែគ្រប់ភូមិមកជុំវិញហ្នឹងម៉ោង5ភ្លឺមកដល់វត្តល្មមវេប្រគេនប្រសងបដោយហើយស្រុកខ្មែរយើងបើហ៊ានដហែអញ្ចឹងបាញ់គេគប់ដុំថ្មងាប់ហ្នឹងបានដេកបានពួនប៉ុន្តែអត់ទេស្រុកគេហ្នឹងហែដល់ស្រុកណាប្រជាជនចុះមកចុះមកធ្វើអីសុំប៉ះត្រៃបន្តិចអ្នកខ្លះគេសុំទូលឲ្យបានបន្តិចម្នាក់បន្តិចម្នាក់ឲ្យមាននិស័យអ្នកខ្លះចោះមកសុំប៉ះអញ្ចឹងគេទូលទៅលោកដៃទៅប៉ះត្រៃនឹងបន្តិចម្នាក់បន្តិចម្នាក់ទីម្នាក់ឲ្យមាននិស័យគេចង់ប៉ះត្រៃគេចង់ទូលត្រៃណាហើយយើងនេះអត់ទេទៅជាខ្លាចអីមានទូលនេះខ្លះអាយុខ្លីអូស្រាច់បាបញោមហើយពពុទ្ធិសត្វកើតជាទេវទត្តកើតជាសត្វដំរីទេវទត្តកើតជាព្រានបាញ់ដំរីជាតិមួយនោះស្រាប់តែដំរីនឹងវាសាំងជាមួយលោកឃើញលោកវាអត់ផ្អើលដែលអាត្មាដើរមកមិញឃើញអាជើង4មួយពណ៌ខ្មៅមកទទួលអាត្មាដែររឿងហ្នឹងមានពងកញ្ចក់មួយទៅទេសកំពង់ឆ្នាំងឯមុនជូនមកដល់ក្រែហ្នឹងចុះទៅវិញរៀបចុះទៅមកជូនពីក្រែហ្នឹងទៅវិញអាសត្វខ្លះវាសាំងជាមួយលោកអញ្ចឹងអឃើញដំរីនឹងសាំងជាមួយលោកអាព្រានបាញ់ដំរីថាជាមើអញទៅលួចជាពោលោកយមកទៅដប់ដល់ទៅលួចជាពោលោកបានទៅដប់ទៅដំរីវាអត់ចាប់អារម្មណ៍ស្មានទៅលោកវាសាំងសាំងគេបាញ់កាត់យកភ្លុកអស់មេតមេវងតម្រៃអាណិតកូនចៅណាហើយតមើណតអញឃើញចាប់បោកប្រងប់អាណាបាញ់កូនចៅអញស្រាប់តែចាប់ជាប់មែនប្រងបោកញោមមកកលែងឃើញជាពរលោកនៅលើខ្លួនអូយទងជ័យព្រះរហັດទោះជាយ៉ាងណាក៏កុំដែរគោរពដាក់ចុះវិញទៅកុំបោកអីហើយមនុស្សធ្វើអំពើអាក្រក់សោះណាកុំតែមានជាពរលើខ្លួនកុំអីម៉ាំងខ្ទេចខៃណាញោមតម្រៃបោកខ្លាំងណាស់ណាអញ្ចឹងមនុស្សធ្វើអំពើអាក្រក់ផងបានរស់ជីវិតដោយសារបានជាពរនៅលើខ្លួនមកក្នុងហើយតម្រង់យើងទូលត្រៃរឿងអីមិននិស័យខ្ពស់អញ្ចឹងហើយបានជាកឋិនគេហែមានឆៃយ៉ាំមានអីក៏ក្រឹកក្រែងមកពីយើងលើកតម្កើងទង់ជ័យព្រះរហັດហ្នឹងហើយក៏ក្រឹកក្រែងតាញោមណាអើហើយញោមញាតពុទ្ធបរិស័ទណាទៅថាធ្វើកឋិនពីក្មេងអាយុខ្លីអីគ្មានទេឆ្លើយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវយកចោះបើខុសដកចេញឆ្លើយឡើងវិញស្រេចលើមហាថែសូមជ្រាបសាធុត្រូវហើយអនុថែមិនខុសទេរឿងសភាវៈបន់តែនាំមកនៅសេចក្តីសុខសភាវៈបាបទើបនាំមកនៅសេចក្តីទុក្ខហើយមានការអាយុខ្លីអញ្ចឹងបានគេថាអាយុមានតិចកុំបាច់ធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំធម៌ស្អាតសង្វាតធម៌សអឲ្យដូចជាស្ករសារសផ្អែមហើយអញ្ចឹងស្ករមានរសផ្អែមហើយបន់នឹងរសក៏ផ្អែមដែរគឺសំដៅដល់សេចក្តីសុខសบายសុខដុមរមនានឹងឯងអនុថែឥឡូវក្នុងពេលនេះសង្ឃឹមថាញាតញោមខ្លះដែលមានគំនិតខុសយល់អញ្ចឹងណាអានឹងអាចជ្រះឆ្លាស់ច្បាស់ក្នុងចិត្តកំភៃអានឹងរមែនតែមនុស្សយើងក្មេងណាសំបីចាស់ខ្លះហ្នឹងក៏អញ្ចឹងដែរញោមគេថាបនបច្ចោះសីមាណាអ្នកដែលឆ្នាំជន់គ្នាគេមិនឲ្យទៅចូលរួមបនបច្ចោះសីមាឯងហើយអញ្ចឹងថាទៅអត់បានអាយុហ្នឹងអត់វែងទេនឹងត្រូវស្លាប់ក្នុងពេលណាមួយឆាប់ហើយអញ្ចឹងមានអភិបាលស្រុកមួយនោះគាត់យល់អញ្ចឹងឮតែគេថាអញ្ចឹងគាត់អត់ហ៊ានទៅចូលរួមបើឲ្យតែប្រពន្ធឲ្យតែកូនដឹកប្រពន្ធកូនយកទៅចូលរួមទៅដល់ខ្លោងទ្វារវត្តដាក់ប្រពន្ធកូនហើយបើត្រឡប់មកវិញដល់ជន់ឆ្នាំនោះបកមកវិញថាគេចអាពីស្លាប់ហ្នឹងដល់គេចមកគ្រោះថ្នាក់ចរាចរណ៍ស្លាប់តទៅបាន
ណែវាចឹងណាហើយបើយើងចូលទៅធ្វើបន់ទៅបើសិនជាស្លាប់បានមានបន់កុសលនៅជាមួយអាហ្នឹងมันល្អណែអញ្ចឹងតលយើងមាននៅសមាទិដ្ឋិអនុថែខ្ញុំកណាឆ្ងល់ទៀតកឋិនដែលញាតញោមពុទ្ធបរិស័ទប្រုပ်ធ្វើរាល់តែឆ្នាំហ្នឹងមិនថាបើមិនញោមនេះក៏ញោមនោះដែរឆ្ងល់ថាតើកឋិនហ្នឹងកើតតាំងពីពេលណាមកអនុថែសោមរតនីបោះស្រាយកឋិនហ្នឹងកើតតាំងពីព្រឹកមិញមកម្លេះសូមជ្រាបមែនណាញោមណាបានកណាសួរហ្នឹងមិនមែនចង់ដឹងកឋិនហ្នឹងទេកឋិនហ្នឹងមែនឯងកើតតាំងពីព្រឹកមិញហ្នឹងគម្រោងគាត់ហ្នឹងធ្វើតាំងពីព្រឹកមិញប៉ុន្តែគម្រោងហ្នឹងក៏យូរខែយូរឆ្នាំមកដែរប៉ុន្តែចង់ដឹងកឋិនក្នុងព្រះពុទ្ធសាសនាដែលញាតញោមធ្វើនេះតើកើតតាំងពីពេលណាមានប្រវត្តិយ៉ាងណាអនុថែសោមរតនីកើតតាំងពីព្រះអង្គគង់ប្រជន្មនៅមិនទាន់បរិនិព្វានម្លេះសូមជ្រាបសាធុចុះមានដំណើររឿងយ៉ាងណាកាលដែលព្រះអង្គទ្រង់គង់ធរមាននៅឡើយនោះអនុថែសោមរតនីមានដំណើររឿងថាប្រគុណជាអង្គម្ចាស់រឿងហ្នឹងពិបាកបន្តិចវាវែងឆ្ងាយតលតនិយាយទៅញោមញាតប្រហែលជាពិបាកស្ដាប់អីធុញថប់អីណាកាលនោះព្រះអង្គត្រាស់ដឹងឡើងអត់ទាន់មានភិក្ខុសង្ឃព្រះអង្គចាប់ផ្ដើមពំពោះភិក្ខុសង្ឃបានច្រើនបាន60អង្គហើយអត់ទាន់មានកឋិនទៀតព្រះអង្គក៏បានចែកផ្សាយសាសនាឲ្យភិក្ខុសង្ឃទាំង60អង្គហ្នឹងទៅជួយផ្សាយសាសនាប្រជុំភិក្ខុសង្ឃហ្នឹងពោលថាចរថៈភិក្ខវេចារិកំភោជនៈហេតាយៈភោជនៈសុខាយៈលោកានុកម្មាយៈអដ្ឋាយៈហេតាយៈមេអេកេអ្នកទ្វេអកមិដ្ឋទេសេថភិក្ខវេអតិកល្យាណังមជ្ឈិកល្យាណังបរិយោសានកល្យាណังសត្ថังសច្ចញ្ញណังប្រមចរិយังកេវលកប៉ង ប្រមចរិយังបកាសេថធម្មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយត្រូវត្រាច់ទៅកាន់ចរិតគឺនិគមរាជធានីទីជនបទផ្សេងផ្សេងដើម្បីសំដែងធម៌ឲ្យពិរោះបត់ដើមពិរោះបត់កណ្ដាលពិរោះបត់ចុងប្រកាសនៅព្រហ្មចរិយធម៌ដល់បរិសុទ្ធដោយអត្តនិងជាញ្ជនៈហើយសត្វទាំងឡាយនោះមានទូលីគរាកក្នុងភ្នែកតិចក៏មានសត្វទាំងនឹងនឹងវិនិច្ឆ័យបើសិនជាមិនបានស្ដាប់ធម៌យើងទេមានន័យថាអ្នកខ្លះគ្នាមាននិស័យជាមួយធម៌អាដែរប៉ុន្តែអត់ទាន់បានជួបយើងស្លាប់បង្ហើយទៅអត់បានស្ដាប់អញ្ចឹងទៅឲ្យទាន់ទៅសំដែងឲ្យគ្នាបានស្ដាប់ផងនាំសុខនាំចម្រើននាំប្រយោជន៍ដល់មនុស្សទេវតាផងភិក្ខុទាំងឡាយអើយកំដៅផ្លូវមួយពីរអង្គឲ្យសោះទៅផ្លូវមួយតែមួយអង្គឯងបានហើយដើម្បីសំដែងធម៌ឲ្យពិរោះញោមហើយភិក្ខុសង្ឃក៏បានចេញដំណើរទៅមួយអង្គមួយអង្គផ្លូវមួយមួយអង្គផ្លូវមួយក៏ស្រាប់តែព្រះអង្គថាហំពិភិក្ខវេឧរុវេលាសនានិកមោធម្មទេសនាយតិមនីលភិក្ខុទាំងឡាយចំណែកតថាគតក៏ចូលក្នុងរូបវេលាដើម្បីសំដែងពធទេសនាដែរព្រះអង្គសំដែងដូច្នេះហើយព្រះអង្គក៏យាងចូលទៅក្នុងរូបវេលាសនានិគមនិមន្តយាងកាត់ព្រៃកបាសឈ្មោះកប្បាវណ្ណសកសន្ទះកប្បាវណ្ណសកសន្ទះក៏ស្រាប់តែជួបទៅនឹងកូនរបស់បចៅក្រុងកោសលមានគ្នា30នាក់យកស្រីស្រីទៅលេងលបែងកំសាន្តសប្បាយនៅក្នុងព្រៃនោះស្រាប់តែនាងម្នាក់ហ្នឹងជើងខលលួចប្រមូលអលង្ការមាសពេជ្រកែវកងខ្ចប់រត់ប្រុចបាត់ពួកអ្នកទាំង30នាក់ហ្នឹងដេញវឹកវឹកប្រតាមជិះរត់ទៅឯណាមិនឃើញរត់ចុះរត់ឡើងមកប្រទះញាច់ជាមួយនឹងព្រះសួរថាព្រះអង្គមានឃើញចៅរត់មកតាមហ្នឹងទេព្រះអង្គព្រះអង្គថាអ្នកទាំងអស់គ្នាកំពុងតែរង់ចៅឬក៏រង់ខ្លួនឯងអេខ្លួនអត់មានបាត់បាត់ចៅខ្លួនអត់បាត់មកព្រះអង្គមានឃើញស្រីម្នាក់លួចមាសពេជ្រគេរត់មកតាមនឹងទេបងអ្នកទាំងអស់គ្នាកំពុងតែរង់ស្រីនោះឬក៏រង់ខ្លួនឯងអេស្រីនោះមានបាត់ទេវាបាត់វាខ្លួនឯងវាមិនបាត់ទេបាត់ស្រីតាឆ្ងល់មិនក៏ព្រះអង្គថារង់ខ្លួនទៅវិញដេញដោលជាមួយព្រះបានព្រះអង្គសំដែងធម៌ឲ្យស្ដាប់ជ្រះថ្លាមែនទេលែងរង់ចៅហ្មងញោមសំព្រះអង្គបួសទាំង30អង្គបួសរួចហើយក៏លាព្រះអង្គទៅរៀនកម្មដ្ឋានទៅនៅក្នុងដែនបាថៃយៈនគរបាវាយនោះអស់3ដំណប់ឆ្នាំចេញវស្សាទី13ឈានចូលវស្សាទី14អ្នកទាំងអស់គ្នានឹងនឹកថាមកថ្វាយបង្គំព្រះម្ដងក៏ធ្វើដំណើរដល់រលះរលាំងតាមផ្លូវមកវាមិនមានឡានជិះដូចឥឡូវយោមកអតីតតូនអតីតតូនដល់ថ្ងៃចាំវស្សានៅកដាលផ្លូវ
ក៏នាំគ្នាចាំវសានៅក្បែរក្រុងសាកេតដែលជាទីក្រុងរបស់ឪពុកនាងវិសាខាអ្នកបកើតក្រុងនឹងដំបងដីវាលធម្មតាទេគ្មានក្រុងទេឪពុកវិសាខាមកបកើតក្រុងនឹងមុនគេឈ្មោះក្រុងសាកេតហើយអ្នកស្រុកនោះគេថាស្រុកនឹងជាស្រុកកំណើតរបស់ហនុមានទៀតម្ល៉ោះហើយក៏ចាំវសានៅនឹងចេញវសាទៅនាំគ្នាបន្តដំណើរទៅថ្វាយអង្គមព្រះផ្លូវនឹងវិភពវិភពវិលបាប់ជ្រំហើយលអលអូចបបាក់សំណុកយ៉ាងណាក៏លោកចេះតតស៊ូទៅហើយសម័យកាលនោះនៅមានមេឃភ្លៀងវាមិនទាន់រាំងដាច់ផងបបាក់ណាស់ហើយអីវ៉ាន់មានប្រមាណស្បង់ស្បៃត្រៃជាពរនឹងស្ពាយទៅសពីងសពងដោយកដោងសពើបានទៅដល់ជួបព្រះហើយព្រះអង្គក៏សួរសោកទុក្ខហើយភិក្ខុសង្ឃក៏បានរៀបរាប់ប្រាប់ពីបបាក់មកក្នុងការធ្វើដំណើរតាមផ្លូវបានពុទ្ធសម្ដែងប្ររពិសង្សារវត្តថាភិក្ខុទាំងឡាយអើយផ្លូវប៉ុណ្ណឹងថាពិបាកប៉ុន្តែសង្សារវត្តយើងនេះការកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់នឹងវាវែងឆ្ងាយជាងផ្លូវទៀតឃើញមុខយាយឃើញមុខតាឃើញមុខអាចារ្យឃើញប្រភពប្រសងនឹងតាមពិតយើងនឹងណាស់កើតស្លាប់កើតស្លាប់ស្លាប់កើតរាប់រយពាន់ម៉ឺនសែនលានជាតិមិនដឹងពីខាងដើមត្រឹមណាមកធ្លាប់កើតជាអ្នកចេះក៏ធ្លាប់ជាអ្នកមានក៏ធ្លាប់ជាអ្នកក្រក៏ធ្លាប់ជានរក៏ធ្លាប់ជាប្រែតក៏ធ្លាប់ជាដេរេឆានក៏ធ្លាប់ជាអសុរកាយក៏ធ្លាប់ទេវតាក៏ធ្លាប់ព្រំក៏ធ្លាប់វិលទៅវិលមកទូលទៅទូលមកម្ដងទុកម្ដងសនុកម្ដងលំបាកម្ដងតោកយ៉ាកម្ដងវេទនាម្ដងជួបគ្នាម្ដងបែកគ្នាថ្ងៃខ្លាំងអង្គុយសោចហូរទឹកភ្នែកថ្ងៃខ្លាំងអង្គុយយំហូរទឹកភ្នែកវាសត្វតែមានទាំងអស់នឹងជីវិតយើងនឹងវែងឆ្ងាយណាស់ពិខុសងស្ដាប់បណ្ដែតចិត្តទៅតាមខ្សែធម៌សម្រាប់អរហន្តទាំងអស់អង្គថ្វាយអង្គមលាព្រះអង្គទៅវិញអស់តាមផ្លូវអាកាសបានប្រពុតពិចារណាថាបើតថាគតអនុញ្ញាតកថានេះហើយភិក្ខុសង្ឃប្រហែលជាមិនប្របាកទេបានទទួលអានិសង្ឃកថានហើយក៏ទុកស្បង់ជីពរនៅនោះមកទៅជីពរមួយស្បង់មួយទៅណាមកណាបាច់បានលាគ្នាក៏មិនមានទោសហើយក៏គេនិមន្តឆាន់នេះក៏ស្រួលម្យ៉ាងប្រពៃណីប្រពុតពីបុរាណក៏មានមកផងបានព្រះអង្គអនុញ្ញាតកឋិនក្នុងកាលនោះចេញវសាទី14ហើយភិក្ខុសង្ឃមកជុំគ្នាព្រះអង្គទ្រង់អនុញ្ញាតថានុជានាមិភិក្ខវេវាសង្ឃវិវត្តថានังភិក្ខុនังកឋិនังអថរិតំអតតកថានានังវោបញ្ញកបេសន្តិអនាមនចារោអសមាទានចារោកណៈភោជនังយវតតចៃវរังយោចតតចៃវរុបាតោសោនេសង្ភវិសតិដូច្នេះជាដើមស្ដាប់បានទេអត់ស្ដាប់ទេមិនបានប៉ុណ្ណឹងប្រែថាមិនមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុសង្ឃដែលបានចាំភាសាបវារណារួចហើយអាចទទួលក្រាលក្រងកថាបានបើក្រាលក្រងកថាហើយភិក្ខុនឹងបានអានិសង្ឃទាំង5ប្រការមានអនាមនចារោដូច្នេះជាដើមទើបកើតមានកឋិនតាំងពីសម័យកាលនោះមករហូតមកទល់សម័យថ្ងៃនឹងម៉ោងនឹងនាទីនឹងអញ្ចឹងទៅណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយតំណើដើមតងវែងឆ្ងាយអនុថែសម្ដែងត្រួសត្រាសល្មមស្ដាប់បានចុះនៅពេលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់អនុញ្ញាតហើយអនុថែតើក្នុងការនោះមានអ្នកណាធ្វើដែរទេកថាណឹងអនុថែសមរតនីមានប្រគុណម្ចាស់សូមជ្រាបអ្នកណាគេអ្នកធ្វើនោះពិខុឬក៏ក្រហស្សូមប្រាប់មនុស្សក្រហស្សសូមជ្រាបឲ្យមនុស្សចុះមានតែសត្វទេណាធ្វើកថាមុខតែមនុស្សហ្នឹងឈ្មោះអីគេហើយមានរឿងរ៉ាវយ៉ាងណាមនុស្សអ្នកធ្វើហ្នឹងតើបានអានិសង្ឃយ៉ាងណាដែរធ្វើកថាណឹងអនុថែសូមប្រាប់អីសួរម្ដងប្រមាណសនួរនោះឈ្មោះអីគេរឿងរ៉ាវយ៉ាងណាហើយបានអានិសង្ឃប្រមាណអាយ៉ាប្រកែសួរញោមសួរម្ដងឲ្យគេឆ្លើយមួយម៉ោងហ្មងណោះមិនអីទេប្រគុណជាអង្គម្ចាស់ល្អណាស់អ្នកធ្វើកឋិនមុនគេខ្ញុំកណាឆ្លើយប្រគិនមនុស្សខាងប្រសក់គឺប្រសេនតិកោសលហើយខាងប្រសង់គឺបនិរតៈថែអ្នកធ្វើកឋិនមុនគេក្នុងពុទ្ធសាសនាឥឡូវសុំសួរដឹកគុណមកសនួរវិញអ្នកណាគេធ្វើកឋិនក្រោយគេបំផាត់ណាទៅមុខខ្លៅយោអូធ្វើក្រោយគេអង្គសាធិរិទ្ធថ្ងៃយកមកបបៃរូបតបៃកើតខែកដាក់អនុថែហើយជួយបោះណៅគំនិតមែនណាស់ហ្នឹងឯងចង់និយាយចង់សាសនាគ្រប់5000ឡើយម្ដងទៀតអូណាស់ទេបាទនិតាសេអនុថែតបំណងចូលសាសនារបស់ណាខ្ញុំកណាតាទេ
ានុខែតើជួយប្រាប់ផងសុគ្រីទុំយិនតបធរទេសនាលើដៃតពះហ្នឹងអាយាយទាំងក្រហាស់ទាំងភិក្ខុទាំងសាមណេរក៏ប៉ុន្តែបើចុករួយទីពលាទៅញោមហើយកំបត់យូរពេកប្រយ័ត្នតែស្ពឹកជើងហើយនៅតែមិនហ៊ានពលាលោកទេចប់ចេញដើរទៅចេះតែប៉ែងប៉ែងប៉ែងរត់តែលបងរត់តែឡានគេហ្នឹងបងម៉េចម៉េចពលាទៅញោមបើវាចុកវារួយហើយវាលែងបាបហើយពលាទៅលើកជើងខ្លះពែនភ្នែនក៏បានសំណុកក៏បាននៃប្រទេសយើងណាស្ដាប់ធរសត្តបតជើងប្របីហើយប៉ុន្តែញោមទៅមើលប្រទេសគេបើនិយាយពីប្រទេសស្រីលង្កាវិញស្ដាប់ធម៌មួយរោងយាយយាយពេញមួយរោងនឹងសណ្ដោកឲ្យរណែលពេញមួយរោងទាំងអស់ដូចគេចើនសមអញ្ចឹងញោមមើលទៅដូចគេចើនសមជ្រូកអញ្ចឹងសណ្ដោកឲ្យទាំងអស់គ្នាហ្នឹងបើគាត់ចូលចិត្តអង្គុយទឹមគ្នាមកជួហើយគាត់សណ្ដោកជើងទាំងអស់គ្នាមើលដូចគេចើនសមដែរហើយប្រទេសខ្លះសត្តពែនភ្នែនហើយប្រទេសយើងបានបត់ជើងប្រសេះហើយប៉ុន្តែបើវាចុករួយហើយពលាក៏បានដែរណាញោមទៅរកជើងម៉ាជើងកង់ជើងអីណាអង្គុយក៏តែបានហើយពិសាទឹកពិសាតែភេសជ្ជៈអីច្រើនក៏លោមានការចង់តវ៉ារកកន្លែងដោះស្រាយបញ្ហាផ្សេងផ្សេងអីមិនមិនទៅសៀខ្លួនទៅរកកន្លែងដោះស្រាយទំនាស់សពបែបយ៉ាងកុំទ្រាំយូរពេកប្រយ័ត្នត្រាំចាំលោកទេចប់ដល់លោកទេចប់ទៅឯនេះមនុស្សទៅឯនោះមនុស្សទៅឯនោះជាប់លេខរៀងគេអញហើយនឹងទៅណាមកឯនៃអង្សាវាឡើងក្តៅខ្លាំងធ្លាក់ដល់8កន្លមម៉ែត្ររឿងធំណាស់មកមកពីលោកទេស្នាហ្នឹងបានអញបានជីវិតដល់ម្លឹងអញ្ចឹងបានជាអាត្មាហ្នឹងចេះតែភ័យឥឡូវមិនថាទៅញូមិនចុកជើងសម្រាប់អាត្មាក៏ចុកជើងដែរសំប្រែជើងមួយឯងប៉ុន្តែមិនមែនថាឯងនឹងចុកចង់ព្រែខ្លួនឯងកុំឲ្យអន់ប្រវល់យាយព្រែតាមមែនទេទោះបីញោមមិនព្រែព្រែញោមអាចព្រែបានអត់មានអីទេសូមព្រែតិចញោមមកចុកក្បាលជង្គង់ណាអើយអង្គុយយូរពេកប្រហែលថ្ងៃជាប់ហើយកុំមើលមកឈ្ងោកតិចទៅអើយអាត្មាតែប្រែជើងអត់ចង់ឲ្យញោមញោមមើលមកហើយតែមើលមកវាចេះតែនឹកឃើញរឿងវែងឆ្ងាយមនុស្សឥឡូវគេដេជើងខោវាខុសខុសគ្នាដែរអីអាត្មាចេះនឹកឃើញគេតណាល់រឿងក្រៅកពីមួយគេថាយាយនោះយាយម្នាក់ហ្នឹងគាត់យកចង្ហាន់ទៅប្រគេនលោកតាប្រហែលជានៅកំពង់ឆ្នាំងមែនអង្គហ្នឹងឯងអង្គផ្សេងនៅកំពង់ឆ្នាំងដល់គេយកចង្ហាន់ទៅប្រគេនលោកចៅយាយនឹងរត់ត្រេទៅតាមចៅតូចហើយលោកឆាន់លោកប៉ែនភ្នែនញោមលោកឆាន់លោកប៉ែនភ្នែនដល់ទៅពេលគេប្រគេនចង្ហាន់លោកដោះភ្នែនឆាច់មកបត់ជើងស្រាប់តែយាយគាត់លាន់មាត់ថាលោកកើយមិនក៏គ្មានស្លៀកខោអីបន្តិចអញ្ចឹងលោកឆ្លើយលះអត់ទេញោមស្លៀកខោត្រូវអាបាត់យាយថាអេខ្ញុំកណាថាចៅនេះទេចៅគាត់អាចតូចហ៎វាមកវាអត់ស្លៀកខោហើយគេថាចៅនេះទេលោកកាយមិនក៏អត់ស្លៀកខោអីបន្តិចអញ្ចឹងហើយលោកកំពុងតែលើកជើងប្រែដែរលះខ្លួនឆ្លោយផ្លែតទុកស្កាត់ភ្លាមមកអត់ទៅញោមស្លៀកខោត្រូវអាបាត់គេថាចៅគេនេះសោះឯងស្ទើរលះខ្លួនដែរតាមពិតគេអត់ទាំងឃើញអត់ទាំងដឹងអីផងលះខ្លួនអាត្មាឲ្យតែព្រះជើងមិនចេះនឹកឃើញរឿងនឹងរហូតបានចង់ឲ្យញោមមើលមកឥឡូវបានជាញោមញឹកមើលមកហើយមិនអីទេមិនអីទៅសៀខ្លួនចេញទៅបត់ដៃបត់ជើងអីក៏ដោយសណ្ដោកពលីអីក៏ដោយក៏ប៉ុន្តែសុំបវរណាថាបើសិនជាចេញទៅចូលមកវិញផងប្រយ័ត្នតែចេញមួយបាត់ចេញពីរបាត់ទេតល្អមនុស្សវរត្មងអាត្មាយ៉ាប់យកតែមែនតែនហើយឥឡូវនិយាយពីរឿងអានិសង្ឃកាលពីព្រះអង្គអនុញ្ញាតកឋិនហើយភ្លាមញោមស្រាប់តែប្រសិទ្ធិតិកោសលធ្វើមុនគេផ្លែតភិក្ខុសង្ឃក៏លន់មាត់ថាណោះប្រសិទ្ធិតិកោសលឆ្លាតណាស់បានកើតជាស្ដេចជាតិនឹងហើយឥឡូវដឹកនាំធ្វើកឋិនទៀតប្រហែលកាលពីជាតិមុនមកលោកបានធ្វើកឋិនដែរបានជាជាតិនឹងកើតជាស្ដេចឥឡូវលោកធ្វើទៀតហើយអញ្ចឹងអនាគតទៅមានទៅលោកជាស្ដេចទៀតហើយព្រោះថាអានិសង្ឃកឋិននេះខ្លាំងណាស់គ្រាន់តែប្រពុតបញ្ញត្តិភ្លាមអនុញ្ញាតភ្លាមព្រះអង្គនេះធ្វើបានមុនគេ
ភិក្ខុសង្ឃចេះតែសរសើរពីមាត់មួយទៅមាត់មួយស្រាប់តែព្រះពុទ្ធក៏សរសើរថាណែភិក្ខុទាំងឡាយកថានេះបានអានិសង្ឃច្រើនណាស់សូមបីកាលតថាគតនៅកាលជានរៈជីវៈកំសត់រស់ស៊ីចិញ្ចឹមមេត្តាបៃតាកាលនោះព្រះអង្គគ្រាន់តែជួយដឹកនាំក្តុំពីរម្នាក់ឲ្យធ្វើកថានផងឃើញថាបានអានិសង្ឃខ្លាំងក្លាបានកើតក្នុងឋានសួគ៌រហូតដល់ជាតិចុងក្រោយនេះបានត្រាស់ជាព្រះពុទ្ធនេះក៏ដោយអំណាចអានិសង្ឃនៃកថានោះដែរព្រះអង្គគ្រាន់តែសំដែងប៉ុណ្ណឹងហើយក៏គង់នៅស្ងៀមភិក្ខុសង្ឃក៏តាមសួរព្រះអង្គកាលព្រះអង្គកើតជានរៈជីវៈកំសត់ដឹកនាំគេធ្វើកថានោះតើមានរឿងយ៉ាងណាទៅព្រះអង្គសូមឲ្យព្រះអង្គជួយសំដែងបានព្រះពុទ្ធសំដែងប្រាប់មនាលភិក្ខុទាំងឡាយបើដូច្នោះអ្នកទាំងឡាយចាំស្ដាប់ឥឡូវអាត្មានិទានតាមប៉ុន្តែសង្ខេបមិនដូចរឿងរ៉ាវនឹងទេអតីតេក្នុងកាលកន្លងរំលងកាំងខੰងកំបាំងបាត់ស្ងាត់យូរលងណាស់ទៅហើយនោះពពោធិសัตว์នៃយើងយោនយកកំណើកើតជាអ្នកកំសត់ទុរគតរកស៊ីចិញ្ចឹមមេត្តាបៃតាចាស់ជរាទៅបានស៊ីឈ្នួលជួលបំរើកដុំពីរម្នាក់ដែលមានវ័យចាស់ក្រាន់ហើយប៉ុន្តែមានទ្រព្យសម្បត្តិច្រើនសម័យថ្ងៃមួយកដុំពីក៏នឹកសង្វេគក្នុងចិត្តថាអោអាត្មាអញទ្រព្យសម្បត្តិអញមានច្រើនណាស់ប៉ុន្តែមនុស្សអាយុកាលតំណាលនឹងអញគេស្លាប់ទៅបន្តបន្តហើយថ្ងៃណាមួយជីវិតអញក៏មុខទៅនឹងស្លាប់ដែរហើយអ្នកខ្លះស្លាប់ទៅគេបានកសាងនេះកសាងនោះទុកជាប្រយោជន៍សម្រាប់មនុស្សជាតិរីចំណែកអញមិនទាន់បានធ្វើអីសោះអញគួរតែគិតយ៉ាងណាបើអញមិនធ្វើអីក៏គង់តែស្លាប់ចោលទ្រព្យសម្បត្តិដែរស្រាប់តែកដុំពីថាលោកណែកដុំពីថាអញ្ចឹងអ្នកបង្រើថាលោកនាយបើអញ្ចឹងលោកនាយគួរតែធ្វើបុណ្យកុសលក្នុងសាសនាបតមុតរៈនេះទៅអើគ្នាចង់ធ្វើដែរតើធ្វើយ៉ាងម៉េចបានបុណ្យច្រើនលោកនាយធ្វើបុណ្យកឋិនលោកនាយអាដូវនឹងជាអាដូវកឋិនអើធ្វើកឋិនណែយើងមិនដឹងថាកឋិននឹងយ៉ាងម៉េចផងទេឯងជួយដឹកនាំផងបានដឹកនាំជួយដឹកនាំកដុំពីនឹងឲ្យធ្វើកឋិនពេលនោះឯងគេថាអ្នកធ្វើប៉ុនអាងតែមានលុយច្រើនធ្វើតែខ្លួនឯងមិនប្រាប់គេមិនឲ្យគេចូលដល់លកើតឡើងក្រញៀតស្រួមស្រួលក្រទាំងកូនទៀតក៏ប៉ុន្តែបើប្រាប់គេនោះវាប្រាប់ខ្លាំងពេកដល់ឋានៈអំបាច់ចេញលុយខ្លួនឯងទេឲ្យតែបានប្រាប់គេច្រើនទៅឈ្នះអញ្ចឹងទៅដល់តែបានប៉ុនមកវាបានសបូរតែញៀតវាមិនសូវមានទ្រព្យបើអញ្ចឹងចេញលុយខ្លួនឯងផងហៅញៀតផងក៏នឹកឃើញញៀតពួកម៉ាក់មិត្តភ័ក្តិមួយចំនួនក៏ទៅប្រាប់សិនកដុំពីទៅដល់ប្រាប់ជាងកោសំឡាញ់អើយគ្នាប្រាប់ប៉ុនកឋិនផងជំរាបប្រាប់ប៉ុនកឋិនឯងផងណាជាងកាត់សក់ជាងកោសក់នោះថាអូស្រេចបាត់ហើយសំឡាញ់ខ្ញុំដឹងធ្វើប៉ុនកឋិនបានអានិសង្ឃច្រើនខ្ញុំដឹងប៉ុន្តែខ្ញុំនឹងវាអត់មានមរៀលអីសោះនៅខ្លួនកាត់សក់ឲ្យគេទៅដល់សក់គេក្រដោះទៀតវាអត់បានលុយទៀតរកស៊ីឈ្នួលកាត់សក់ឯស្រុកគេនឹងវាមិនមែនដោយស្រុកខ្មែរយើងអីបើជាងនៅស្រុកខ្មែរយើងអានឹងក្រន់ប្រោះអាត្មាលឺយាយយាយឯងក៏ថាអញ្ចឹងដៃកូនអើយខ្ញុំកណ្ដាលមួយថ្ងៃកាត់មួយថ្ងៃកោអាត្មាថាអើយញោមក្រន់បើមួយថ្ងៃកាត់មួយថ្ងៃកោបើអាត្មាកន្លះខែបានកោម្ដងហើយញោមមួយថ្ងៃកាត់មួយថ្ងៃកោអញ្ចឹងដោះតន់ដែរបានគាត់និយាយរឿងជំងឺគេណានោះសោះគាត់ថាមួយថ្ងៃកាត់មួយថ្ងៃកោហើយបើអញ្ចឹងចេះដោះតន់ដែរណាហើយដល់តែជាងនោះវាអត់មានពីណាមួយថ្ងៃកាត់មួយថ្ងៃកោនោះកន្លះខែបានកោម្ដងវាអត់លុយបើអញ្ចឹងគ្នានឹងសុំអនុមោទនាបុណ្យកុសលផងអឺបើអញ្ចឹងអនុមោទនាបុណ្យទៅខ្ញុំចែកបុណ្យឲ្យអ្នកឯងទទួលយកចុះនៅសំឡាញ់3នាក់ទៀតទៅប្រាប់សិនជាងធ្វើអទេសមួយព្រានប្រមាញ់មួយនិសាទមួយសំឡាញ់អើយគ្នាជម្រាបប្រាប់បុណ្យកឋិនផងអ្នកទាំង3នាក់នោះអត់ចូលចិត្តស្អីគេហាបុណ្យកឋិនអញមិនជឿទេអញមិនចូលចិត្តទេកុំជួបង្ហាន់លុយឯសោះបនកឋិនបង្ហាន់លុយរកលុយរកកទុកចាយឲ្យតែបានទៅទៅជួធ្វើកឋិនឯអញមិនជឿទេគ្មានបនគ្មានអានសងឯអញមិនចូលមិនត្រឹមតែមិនចូលស្ដីឲ្យគេទៀតកដុំពីក៏ត្រឡប់មកវិញថាឯងប្រាប់គេឲ្យធ្វើបនគេមិនចូលគេស្ដីឲ្យឯងទៀតណាហើយអញ្ចឹងក៏អញ្ចឹងចុះចេញត្រឡប់មកវិញដឹកនាំគ្នាធ្វើកឋិននឹងរហូតបានសម្រេចហើយយកទៅវេប្រគេនដល់ព្រះភិក្ខុសង្ឃមានពុទ្ធបតមុតរៈជាប្រធានស្រាប់តែពពុទ្ធិសัตว์នៃយើងគ្រាន់តែដឹកនាំគេនឹងក៏ខិតអង្កលចូលទៅចិត្តសួរពុទ្ធ
ទូលព្រះពុទ្ធថាព្រះអង្គហើយខ្ញុំព្រះអង្គដឹកនាំគេឲ្យធ្វើកឋិនហ្នឹងសូមប្រាថ្នាអនាគតទៅឲ្យបានត្រាស់ជាព្រះពុទ្ធមួយអង្គព្រះពុទ្ធថាអើសេចក្តីប្រាថ្នាហ្នឹងនឹងបានសម្រេចគឺព្រះពុទ្ធយើងនឹងឯងក្តុំពីម្ចាស់កឋិនអង្កលអង្កលចូលទៅចិត្តលើកដៃថ្វាយអង្គមព្រះអង្គហើយខ្ញុំព្រះអង្គម្ចាស់កឋិនចង់សួរបន្តិចតើធ្វើបុណ្យកឋិនហ្នឹងវាបានបុណ្យបានអានិសង្សយ៉ាងម៉េចខ្លះទៅព្រះអង្គគ្រាន់តែប៉ុណ្ណេះញោមញាតពុទ្ធបរិស័ទព្រះពុទ្ធក៏ទ្រង់សម្ដែងយេជនីសុខមិច្ឆន្តាតត្ថវានកថេនចៃវរង្គទេបិទុក្ខាបមញ្ញចន្ទុភូទ្វាទេវេសុមនុស្សេសុនរកាទីនឹងនជាយន្តិហើយនៃកុលេនជាយន្តិដូច្នេះជាដើមញោមញាតស្ដាប់បានហើយអត់ដាប់បានណាអត់ផងសត្វបល័យហ៎សេចក្តីថាណរុណរៈជនជាតិបរោះប្រុសស្រីឯណាប្រាថ្នាសេចក្តីសុខហើយឲ្យសម្ពុតដើមបីកឋិនបកុលនឹងរមែងមិនទៅនរោមិនទៅប្រែតមិនទៅដេរិឆានមិនទៅអសុរកាយអស់កាលយូរបកុលនឹងរមែងបានកើតក្នុងឋានសួគ៌ទាំង6ជាន់ទោះបីបកុលនឹងឯងចង់តវ៉ាទៅនរោទៅប្រែតក៏គេមិនឲ្យទៅដែរមិនបាច់តវ៉ាធ្វើវីសាធ្វើប៉ាសពតទៅនរោប្រែតអីគេអត់ឲ្យទេគេឲ្យកើតក្នុងឋានសួគ៌ចុះមកកើតជាមនុស្សបានជាស្ដេចចក្រពត្តិត្រាធិរាជបរិបូរដោយយសៈបរិវារហើយគេបិទតកូល2មិនឲ្យទៅគឺតកូលគេបិទតកូលថោកទាបទាំងអស់មិនឲ្យទៅគេបើកតែតកូល2ឲ្យកើតគឺតកូលស្ដេចនិងតកូលព្រាហ្មណ៍មានន័យថាតកូលអ្នកធំនិងតកូលអ្នកប្រាជ្ញបានស្ដាប់ជ្រះថ្លាអញ្ចឹងទៅញោមឲ្យវាសមទៅនឹងអានិសង្សកឋិនណោះលោកថាអ្នកធ្វើកឋិនបានអានិសង្ស5 6ដតីទៀតនោះពុទ្ធបរិស័ទតេខបញ្ញាវិសារតោអីជាដើមនឹងរមែងមានបញ្ញាភ្លឺថ្លាឆ្លាតវាងវៃផងហើយបានសុខបានចម្រើនអញ្ចឹងទៅមនុស្សនឹងជ្រះថ្លាខ្លាំងណាស់ចេញត្រឡប់មកវិញអើយអរលឺថាព្រះអង្គថាអានិសង្សកឋិនបានច្រើនអរណាស់ចេញត្រឡប់មកផ្ទះក៏រស់ស៊ីមានបានសុខសប្បាយរហូតដល់ចាស់ស្លាប់រៀងខ្លួនឥឡូវស្លាប់ហើយអ្នកដឹកនាំគេនឹងបានទៅកើតជាទេវបុត្រហើយម្ចាស់កឋិននឹងក៏ទៅកើតជាទេវបុត្រអ្នកដែលត្រេកអរអនុមោទនាកឋិនគេនោះនឹងបានមកកើតជាមនុស្សឲ្យលន់អញ្ចឹងទៅរីឯសំឡាញ់3អ្នកជាងធ្វើអទេសអត់មានសិលអត់មានទានរិះគុណគេផងស្លាប់ទៅទៅកើតជាសត្វខ្លានៅក្នុងព្រៃអត់បានមកមនុស្សទេព្រាននេសាទស្លាប់ទៅទៅកើតជាខ្មោចយក្សព្រៃបិសាចនៅក្នុងព្រៃអត់បានមកមនុស្សដែរព្រានប្រមាញ់ស្លាប់ទៅកើតជាសត្វតសេះកេះដើមតសេះដេកតសៀព្រៃក្បែរញោកភ្នំឯណោះអត់បានមកកើតជាមនុស្សទេហើយញោមមើលចុះកើតមកមនុស្សមកជាតិគេកើតជាមនុស្សកើតជាទេវតាលន់ឯងទៅនរកទៅប្រែតទៅដេរិឆានឲ្យលន់សុខចិត្តអីអត់អត់សុខចិត្តទេទោះជាយប់ក៏អញអង្គុយក្នុងសាលាវត្តខ្នាអស័យស្រុកនឹងឲ្យតលបានដែរអញមិនទៅនរកប្រែតទេហ្នឹងតស៊ូអញ្ចឹងឥឡូវយើងមើលដល់អញ្ចឹងស្លាប់ទៅនិយាយចឹងឃើញអស់ម្ចាស់កឋិនក៏ឃើញបានអានិសង្សអ្នកដឹកនាំក៏ឃើញអ្នករិគុណគេក៏ឃើញអ្នកអនុមោទនាក៏ឃើញនិយាយពីរឿងអ្នកអនុមោទនាវាតកតងជាមួយអ្នកតាមឈ្នាននេះគេមួយទៀតញោមជាមួយអ្នកតាមឈ្នាននេះផ្ចាញ់ផ្ចាល់គេរិគុណគេស្ដីឲ្យគេហ្នឹងណានិយាយពីអ្នកជាងកោហ្នឹងគាត់កើតមកជាមនុស្សនៅប្រទេសឥណ្ឌាកើតជាកូនអ្នកជំនួញជួយប្រែរោស៊ីមានអូយមានញោមដឹកតំណែងមកលក់ដែនដីសវណ្ណភូមិតាមដឹកចេញពីឥណ្ឌាមកតាមភូមិមាមលក់នៅស្រុកថៃស្រុកលាវស្រុកកម្ពុជាយើងហ្នឹងហើយដល់តែដឹកមកខាងដែនដីសវណ្ណភូមិកាត់ព្រៃព្រឹក្សាពួកទេវតាដែលធ្វើកឋិនជាមួយគ្នាពីជាតិមុនគេចេះតែតាមថែអាសាទៅណាក៏ទេវតាតាមថែអាសាទៅណាក៏ទេវតាតាមថែអាសារោស៊ីមានទ្រព្យសម្បត្តិច្រើនប៉ុន្តែទោះអញ្ចេះអង្កាលពីជាតិមុនមកមិនដែលសមាធិសិលម្ដងសោះវាសំទៅនឹងខឹងគេពីអង្កាលមកផងកើតឡើងនិយាយពីខ្មៅងីងហ្មងខ្មៅកញ្ញេះញ៉េះអាក្រក់ជាងមហាថែទៀតហ៎អាក្រក់ប៉ុន្តែរស់ស៊ីមានទ្រព្យសម្បត្តិហើយនិយាយនីតិមកនៅក្នុងនគរនោះមានសេដ្ឋីម្នាក់មានកូនកមុំស្អាតណាស់ញោមឲ្យស្អាតយកតែមែនតែនស្អាតជាងអាត្មាទៀតណានាតដឹងក៏អត់ឲ្យដែរមួយទៅតដឹងអត់ពីរទៅតដឹងអត់សេដ្ឋីកំឡោះសង្ហាជាងមហាថែទៅតដឹងអត់បានទាំងអស់គេអត់ស្រឡាញ់គេអត់លើកឲ្យស្រាប់តែសេដ្ឋីខ្មៅកញ្ញេះនឹងសាកអញទៅសាកមើលឯកលោបាទតោះអាខ្មៅមើលទៅអង្គុលតកោមើលទៅដេញអង្គុលតែយើងត្រូវភ្លើងឆេះអញ្ចឹងអាណាគេឲ្យហេស៊ីសងសាកមើលទៅតដឹង
ញោមឲ្យអានិសង្ឃធ្លាប់អនុមោទនាកថាគេស្រាប់តែឲ្យគេទន់ចិត្តទៅគេឲ្យទៅអាកូនស្រីនឹងក៏ស្រឡាញ់ទៀតញោមឲ្យរៀបការដូចជំរៀងខ្មែរយើងគេថាណាមួយគូគូឲ្យកូនតៅវៅមួយសមួយខ្មៅមួយទៀបមួយខ្ពស់របស់គេមែនរៀបការអង្គុយទំគ្នាប្រហែលក្អែកពងពងមាន់មួយខ្មៅមួយសការហើយគេនៅសុខសប្បាយជាមួយគ្នាទៅអាពួកសិទ្ធិកំឡោះកំឡោះទៅខឹងវិញហ្មងបងក៏សល់អីអញស្អាតប៉ុណ្ណឹងមិនលើកឲ្យអញឲ្យអាខ្មៅវិញក្នុងស្អីអាចចង់ឈ្នះអញវាទៅមិនរួចទេអញមិនឃើញជឿបងក៏សល់ឲ្យទៅចាំមើលអញកំចាយអាខ្មៅនឹងឯណានេះអញនេះអ្នកមានឲ្យស្អាតសង្ហាទៀតវាគួរតែលើកឲ្យអញមិនតែលើកឲ្យអាខ្មៅនឹងមិនអីទេអញចាំមើលអញកំចាយតរល្បាតប្រល្បាច់ហ៎ចូលទៅជួបសិទ្ធិលោកសិទ្ធិមិននោះបន្តិចទៀតគេចាប់លោកឯងដាក់គុកហើយរឿងស្អីកូនប្រសាលោកឯងចោលប្លន់គេទេអាគាត់នឹងពីដើមក្រលហាមរស់ស៊ីប្លន់គេបានទ្រពឥឡូវលោកទៅជួលើកូនឲ្យអត់តន់ដឹងរឿងគេកំពុងតាមរស់ចាប់ចាំមើលតែគេរស់ចាប់ដឹងគេចាប់ទាំងកូនចាប់ទាំងឪនឹងជាប់គុកទាំងអស់តែគ្នាហ្នឹងសេដ្ឋីឮតែអញ្ចឹងភ័យហ្មងហីដល់ម្លឹងឯងអត់ដឹងរឿងហើយជួយខ្ញុំផងបានទេកុំភ័យចាំខ្ញុំជួយបាទលោកឲ្យខ្ញុំចាត់ការបានខ្ញុំយកតកូននឹងទៅចោលក្នុងព្រៃមហាវ័នទ្រព្យសម្បត្តិនៅលើលោកទាំងអស់ហើយអញ្ចឹងក៏បានដែរឲ្យគេចាប់កូនប្រសាហ្នឹងយកទៅបោះចោលក្នុងព្រៃមហាវ័នទៅគាត់ទៅចងបោះចោលនឹកថាខ្លាស៊ីខ្ទេចហើយគ្មានរស់ទេខ្លាស៊ីខ្ទេចហើយដើរត្រឡប់មកវិញពួកទេវតាដែលធ្វើកថាជាមួយគ្នាបច្ចិតមុនគេចុះមកដល់ផ្លែតនិមិត្តជាសាលាមួយភ្លាមសួរថាណែសំឡាញ់ឯងទៅរកស៊ីទីចិត្តទីឆ្ងាយយើងថែរក្សាជីវិតឯងឲ្យបានរស់អាយុវែងបានទ្រព្យសម្បត្តិច្រើនមកហើយថាឥឡូវណែឯងទៅណាទៀតណែឯងអស់ទ្រព្យហើយឲ្យបានមករកឲ្យយើងជួយទៀតឯងក៏មិនហ្នឹងគេថាលោកកាយខ្ញុំមិនមករកឲ្យណែឯងជួយឯណាគេចាប់ខ្ញុំយកមកសម្លាប់ចោលហើយថាអាខ្ញុំដឹងហើយឥឡូវឡើងលើសាលាមកនិមិត្តបាយឲ្យហូបឆ្អែតឯងកំភៃពួកហ្នឹងវាចង់ផ្ចាញ់ផ្ចាល់អ្នកធ្វើបុណ្យឯងហ្នឹងឥឡូវចាំខ្ញុំជួយណែទេវតាចេញមុខជួយឲ្យញោមគេហៅទេវតាបារាមមុខតែទេវតាចេញមុខជួយទេវតាមានរិទ្ធឥឡូវទេវតាជួយខាងអ្នកឈ្នះហើយជាមើលមិនពួកនឹងវាចង់ផ្ចាញ់អ្នកធ្វើបុណ្យឥឡូវចាំខ្ញុំជួយឯងជាមើលហូបបាយសិនណាទេវតានិមិត្តយកចេញមកជាឆ្នាំទឹកប៉ុន្តែឆ្នាំហ្នឹងអាឆ្នាំអត់មានទេមានតែទេវតាទេប្រហែលជារិទ្ធរបស់ទេវតាទេតែអាឆ្នាំមួយនេះណាណាតាហ៊ានតាហូបទៅនឹងខ្លាយទៅជាស្វាមិនពេចហើយអានេះហូបទៅខ្លាយជាកុកអានេះហូបទៅជាជំងឺអានេះហូបទៅមានរូបស្អាតហុចអាមានរូបស្អាតឲ្យហូបហើយរិទ្ធរបស់ទេវតាហូបទៅដោយបនចាស់របស់គាត់ជួយអានិសង្ឃកថាផងស្អាតទៅស្អាតតែមកផ្លែតស្អាតឲ្យភ្លឹងញោមឲ្យស្អាតខ្លាំងណាស់ស្អាតជាងមហាថែនឹងទៀតស្អាតយកតែមែនតែនហើយទេវតានឹងដកយកអាមួយហូបឲ្យកើតទៅជាស្វាណែអានេះកាន់ទុកការពារខ្លួនហើយទេវតានឹងហោះកាធមកទាំងយប់មកដល់តលាក់ព្រោះនឹងមុខផ្ទះលាតណប់ទៅវិញនេះឡើងទៅគោះទ្វារប្រពន្ធពុកពុកពុកណាគេប្តីប្តីមកវិញហើយខ្ញុំនឹងប្តីប្តីខ្ញុំគេយកទៅសម្លាប់ចោលហើយកុំចង់មកបោកខ្ញុំណែឯងឃើញខ្ញុំជាមនុស្សស្រីចង់មើងងាយទេខ្ញុំមិនជឿទេប្តីប្តីថាប្តីប្តីឲ្យមើលមិនជឿបាក់ទ្វារមើលណាប្តីណាមកវិញណាឯណប្រហែលទ្វារមើលអើយប្តីខ្ញុំខ្មៅងាយណែឯងសស្អាតណែឯងចង់បន្លំមិនមែនប្តីខ្ញុំទេខ្ញុំមិនជឿទេប្តីខ្ញុំគេសម្លាប់ចោលហើយថាប្តីបកាយចុះបកាយឡើងថ្ងៃរះល្មមយមមកយប់មិនបានចូលបន្ទប់អីបន្តិចអស់ហលីងមកយប់ថ្ងៃរះល្មមបានមើលឃើញមុខច្បាស់អស់ប្តីមែនក៏ស្អាតម្លេះមកវិញស្អាតលើមុនទៀតមនុស្សផ្អោលមកមើលគុកកំងច្រនឡើងច្រនឡើងអូជុំឯងគុកគេស្អាតម្លេះលោកអើយស្អាតម្លេះស្រាប់បដល់ទៅពេលគេផ្អោលមកច្រើនពេកអញ្ចឹងទៅអាអ្នកចាប់គេយកទៅប្រឡែងវាខ្សាប់នេះនេះវិញអាមួយដែលយើងចាប់វាទៅប្រឡែងក្នុងព្រះឥឡូវគេថាមកវិញស្អាតជាងមុនទៀតវិញអញ្ចឹងហ៎ចង់មកទៅមើលអះតោះអញកំពុងតែចង់ឃើញផងមកលោកមើលអូស្អាតបកគេមែនវិញចេះតែមើលចុះមើលឡើងខ្សាប់ខ្សាប់ទសៀចូលទៅចិត្តតែខ្សាប់អ្នកសម្លាញ់អង្កាលគ្នាចាប់ឯងយកទៅប្រឡែងក្នុងព្រៃមហាវ័នឯងខ្មៅកញ្ញេះហើយឥឡូវមិនក៏ឯងស្អាតម្ល៉េះអើយសម្លាញ់ហើយសម្លាញ់ឯងយកគ្នាទៅបង្អត់បាយក្នុងព្រៃគ្នាឃ្លានពេកចេះតែដើរបេះស្លឹកឈើមើមឈើក្នុងព្រៃហូបទៅហើយស្រាប់តែវាមិនដឹងជាចំឆ្នាំស្អីទេឲ្យស្អាតអញ្ចឹងទៅអូអញ្ចឹងមានឆ្នាំក្នុងព្រៃបកែអញ្ចឹងផងអើនិយាយអញ្ចឹងមានដោយអាឆ្នាំនឹងសល់ខ្លះមកដែរអត់អឺនេះដោយមកបន្តិចដែរអឺអឺឲ្យខ្ញុំបន្តិចផងឲ្យខ្ញុំបន្តិចផងញោមមកស្ទុះមកព្រੂមកកាច់យកនិយាយពីសិទ្ធិយាពុកក្មេងស្ទុះមកគេដែរខ្ញុំម្ដងផងខ្ញុំម្ដងផងហេតុតែចង់ឲ្យស្អាត
ារឿងមនុស្សយើងតកើតមកស្ទើរតែចង់ឲ្យស្អាតតែមានបដិយប្រគុណអង្គខ្លះរៀបមកទេសនាឆ្លោះកញ្ចក់អញ្ញឹមដាក់កញ្ចក់ដឹងប្រមាណដងហាត់អញ្ញឹមអាត្មាដឹងហើយលួចធ្វើមាត់និយាយសាកមើលអញចូលទូទស្សន៍ទៅដូចអីណាមានតែអ្នកខ្លះចង់ស្អាតចឹងដែរហើយឯនោះសេដ្ឋីក៏ចង់ស្អាតទៅដាក់ទៅភ្លាមដោយសាររិទ្ធទេវតាបារាមុខមានន័យថាទេវតាអន្តរាគមជួយអ្នកខាងល្អផ្ចាញ់ផ្ចាល់អ្នកអាក្រក់ស្រាប់តែក្តៅពោះឆេវឆេវឆេវល្មួលលិចល្មួលកើតល្មួលពើតចុះពើតឡើងខ្លះពើងចុះពើងឡើងស្រាប់តែចេញកតុយចេញរោមមកលូតឲ្យរបៀងពេញនឹងហ្មងខ្ញុំទៅជាស្វាទាំងអស់គ្នាទៅបានអ្នកម្ចាស់ប៉ុននឹងងើបឡើងថាណែអ្នកទាំងអស់គ្នាមើលចុះឯងអត់មានប៉ុនមកតាមព្យានិឈ្នានេះផ្ចាញ់ផ្ចាល់គេដូចបាច់កម្មបជ្រះខ្ចល់ឥឡូវចង់ឲ្យគេស្លាប់ឯខ្លួនឯងនឹងខ្លាយទៅជាស្វាវិញហើយឃើញទេនេះហើយអំពើកម្មពៀដែលខ្លួនត្រូវធ្វើអ្នកទាំងអស់គ្នាចាប់ស្វាយកទៅបោះក្នុងព្រៃមហាវត្តគេចាប់យកទៅបោះក្នុងព្រៃនៅមាយោក្នុងព្រៃនោះទៅអញ្ចឹងយើងលើកឡើងឃើញអស់អ្នកឈ្នានេះអ្នកធ្វើប៉ុនក៏ឃើញអ្នកត្រេកអក៏ឃើញអ្នកជួយចាត់ចែងក៏ឃើញអ្នកម្ចាស់ប៉ុនក៏ឃើញអញ្ចឹងអានិសង្ឃច្រើនណាស់ប្រគុណម្ចាស់ប្រយ័ត្នយាយយាយឲ្យឡើងចោលអត់អ្នកយ៉ាងកញ្ញសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែពីរស់ក្បោះក្បាយបានរឿងពីណាមកព្រោះណាស់ញោមអធិប្បាយបកស្រាយដូចបានឃើញផ្ទាល់ភ្នែកអញ្ចឹងណាហ្នឹងហើយសកម្មភាពដែលអនុថែបានលើកឡើងរឿងមកវគ្គមកហ្នឹងល្អប្រពៃណាស់ហើយអញ្ចឹងតអ្នកមានបុណ្យហើយគឺបានសុខបានចម្រើនហើយអ្នកកំចាយគេគឺមិនអាចស្ទៀតបានទេដោយអនុថែបានលើកឡើងអនុថែឲ្យសម្ដែងព្រោះអញ្ចឹងនឹកឃើញពាកញោមមួយនៅវត្តដូនភឿញោមសម្ដែងល្ងាចមិញហ្នឹងដែរនោះស្រាប់តែចុះមកហ្នឹងកាលពីឡើងទៅគាត់អត់ទាន់ឃើញទេស្រាប់តែចុះមកឃើញសម្ដែងលើខេអញ្ចឹងគាត់ឃើញចុះពីលើខេរៀបចូលឡានឯងគាត់ដើរមកអើយដាច់គុណហើយដាច់គុណកាលណាធ្លាប់តែឃើញតែដាច់គុណក្នុងទូរទស្សន៍ដល់ថ្ងៃនេះបានជួបទាំងរស់ទៅមកស្អាតនោះស្អាតថាឲ្យអនុថែជួបលោកទាំងរស់តែគាត់អើយអអាញឹមអត់មានបាត់មាត់ចិត្តទេញោមហើយអាត្មាគិតក្នុងចិត្តថាអឺបើសិនជាលោកសកុតហើយមិនមកជួបតលនៅរស់បានមកជួបកើតឥឡូវញោមថ្ងៃនេះជួបទាំងរស់ដែរណាហ្នឹងហើយជួបទាំងរស់បានទេសនាមកហើយចេះអនុថែចង់ឲ្យអនុថែសំដែងបន្តិចទៀតឬពាក្យគេថាអញ្ចេះអ្នកដែលចូលរួមបុណ្យកឋិនហ្នឹងចូលរួមនឹងគេខ្លាយជាបរិវារបើថាធ្វើតលមេគេណាបើសិនជាធ្វើចូលគេនឹងជាតិអនាគតជាតិទៅជាបរិវារគេហើយអត់បានសុខបានចម្រើនទេហើយនឹងអនុថែបានលើកឡើងរឿងមិញបានខ្លះមកហើយប៉ុន្តែចង់ឲ្យបញ្ជាក់បន្តិចព្រោះខ្មែរយើងនឹងតែងយល់ច្រឡំអញ្ចឹងក៏ឥឡូវនឹងបានជួបអនុថែបកែបកស្រាយនឹងឲ្យបញ្យល់បន្តិចទៀតមើលអនុថែអ្នកដែលធ្វើមេគេនឹងតទៅមុខទៀតពិតជាបានមេទៅរហូតហ្នឹងហើយអ្នកដែលចូលរួមជាមួយគេនឹងពិតជាបានតូចជាបរិវារគេទៅរហូតអញ្ចឹងឬក៏យ៉ាងណាអនុថែអសោមរតនីដោះស្រាយបើតាមជើងលេខសំណួរនឹងសំណួរចំក្រោយប្រសារិកាក៏វាចូលដេកសេកក៏ចូលទំនុំឃុំក៏ចូលប្រកងយាយតាក៏ទំនងជាចប់ជើងពិខុសំយើងក៏ចប់ចកេះចប់ចកុងបើមានអ្នកចង់រំវងម្លេះគេកំពុងតែស្រឺចកេះតែម៉ាស៊ីនកុនគេប្រឆេះយើងក៏ត្រូវទៅប្រឈប់ដែរហើយដល់ហើយចឹងឃើញថាសំណួរនឹងសំណួរចំក្រោយអាត្មាអត់ហ៊ានថ្មិចឯណាញោមចេះតលប់មើលមុខញោមចុះឡើងខ្លាចព្រមសូវបានមកផងក៏លុះតែថ្មិចបើកភ្នែកឡើងអស់មនុស្សលីងនៅសល់តែ2 3នាក់នៅមុខហ្នឹងហិចសម្លឹងមើលមែនតែនទៅកំពុងសមុខឲ្យខលហៅថាយាយអាឡើងឯនោះភ្នាក់សឡាំងកាំងស្រីថាសាធុគេចប់តាំងពីយូរឲ្យសាធុអីអញ្ចឹងបានចេះតែខ្លាចអត់ហ៊ានងាកទៅណាយកលោកមើលញោមញៀតហ្នឹងឯងអង្ការតាំងងារដំបូងអាត្មាថាប្រគិនខលោក3ឆ្នាំហើយប្រគិនស្អីមកថាទៀតបង្អែមបើអាត្មាមានចងល់អីសុំសួរវិញហើយលោកអាត្មាថាអញ្ចឹងហើយអាត្មានឹងវាភ្លេចសួរអូខុសមាត់ខុសកបាទព្រោះគេមានបារមីកាន់អញ្ចឹងយើងត្រូវយ៉ាងហោចសួរលោកមកសនួរពីសនួរដើម្បីរំលោះរំលៀងពាក្យកុំឲ្យខុសមាត់ខុសកបបលោកខ្ញាល់ទៀតអីលោកនេះថាសួរឯងវិញមិនឃើញសួរសោះឯងកំពុងតែចង់ឆ្លើយបងឥឡូវខ្ញុំកណាសួរបន្តិចទៅចុះប្រគុណម្ចាស់កុំឲ្យថាខុសមាត់ខុសកអីអត់មានសួរអីធំដុំទេប្រគុណជាអង្គម្ចាស់ខ្ញុំកណាសួរថាគោស្រុកណាចេះពាក់ស្បែកជើងសុំនិមន្តឆ្លើយអឺ
អាត្មាខំតភ័យឌុកដាក់ឌុកដាក់សួរស្អីចេះណោះហើយទៅដល់សួរអញ្ចឹងយំដែលទៅមើលគូផងអីគូណាចេះពាក់ស្បែកជើងកំពុងត្រាច់ត្រូវអត់អនុថែប្រហែលជាមិនត្រូវទេញោមគូកំពុងត្រាច់ពាក់ស្បែកជើងឯងអត់ទេអត់ត្រូវទេបន្ទុកត្រៀងពងទាណោះពងទាសរោអញ្ចឹងមានភ្នំពេញសំជ្រាបបន្ទុកស្តៀងពងមន់ពងមន់ផងពងទាផងបងហើយទាំងគូឯណាទៅនេះគូសុកណាទៅញូមកអាត្មាមិនដែលឃើញគូពាក់បែកជើងបាទលោកអនុថាមានតម្រុយខ្លះលោកញូមថាកំពុងឆ្នាំអីនោះក៏ទិញមែនលើជាងនឹងទិញមែនគោកំពុងឆ្នាំងញោមហ្នឹងហើយញោមប្រយ័ត្នឃើញគេមកស្រុកយើងអីតិចច្រឡំឲ្យគោយើងទៅធាក់ជាមួយគោគេអីសយធំហើយគោយើងអត់មានស្បែកជើងទេគោគេមានស្នាប់ជើងហើយញោមដឹងគោនឹងគេដឹកអីមកដែរគេដឹកក្អមដឹកឆ្នាំងស្រុកនោះគេធ្វើក្អមឆ្នាំងច្រើនធ្វើអីមានណាគេធ្វើឆាន់គេធ្វើប្រើអនុថែសំជ្រាបវាមិនដាល់បើធ្វើប្រើមិនមែនដឹកឆ្លងខែតទេធ្វើលក់ហ្មងបានយកដឹកឆ្លងខែតហ្នឹងណាចុះបើប្រើអស់មិនដឹកយកមកលក់ញោមញាតឲ្យគេកាត់ស្បែកជើងកង់ឡានឲ្យគោឈ្មោះពាក់ហើយជាមើលបន្តិចទៀតគេកាត់ស្បែកជើងកែងចោតឲ្យគោញីពាក់ព្រោះតែគេលោមើលប៉ុណ្ណាទេណាគូញីពាក់ស្បែកជើងកែងចោតដាក់ស្រស់អើមួយយ៉ាងដែរព្រគុណជាអង្គម្ចាស់ព្រគុណជាអង្គម្ចាស់វត្ថុរបស់កឋិនសំដៅលើអីសូមប្រាប់វត្ថុរបស់កឋិនសពុតអនុថែសូមជ្រាបសពុតស៊ីបឬក៏សពុតរូបសូមឆ្លើយសពុតស៊ីបឬក៏សពុតរូបស៊ីបបើមិនទេអនុថាស្គាល់សពុតស៊ីបដែរឬគេថាឬគេថាសពុតស៊ីបសពុតរូបកាលនៅក្មេងឮតែញោមស្រីប្រើឲ្យកូនបងអាត្មាហ្នឹងមាននាងទៅយកសពុតឲ្យម៉ែទីមកកូនអាស៊ីបអារូតតិចអាស៊ីបអារូតដឹងថាម៉េចហ្នឹងសពុតកឋិនហ្នឹងមិនមែនអាស៊ីបហើយក៏មិនមែនអារូតហ្នឹងដែរអនុថែគឺសំដៅដល់សពុតស្បង់ស្បៃត្រៃជាពគឺជាពស្បង់សង្កដីសំជ្រាបហើយកាត់ដាច់ទៀតទើបអាចធ្វើបានអូថាអាត្មាសួរថាសពុតរូតឯសពុតស៊ីបលោកថាមិនមែនទេលោកថាសពុតនឹងស្បង់ជាពោសង្កដីប៉ុន្តែលោកស្គាល់ដែរស្គាល់សពុតរូតដែរប្រហែលធ្លាប់ធ្លាកសពុតរូតទំនងចុះមកឆែកមើលទំនងមានរូតទៅនឹងអាស្បង់នោះដាក់រូតស្លៀកលោមើលឲ្យញោមសាក់ដេដាក់រូតឲ្យលោកស្លៀកសាមើលឡូវប្រគុណជាអង្គម្ចាស់ស្បង់សង្កដីនឹងជីវរជាសម្ពុតសំខាន់សម្រាប់ធ្វើកឋិនប៉ុន្តែតរលកាត់ដាច់ហើយចុះហេតុអីបានកាត់ដាច់សូមឆ្លើយចុះមកពីកត្រៃវាមុតទៅបានកាត់ដាច់សូមជ្រាបមែនពិតជាត្រឹមត្រូវប្រគេនឲ្យទៅទទួលរង្វាន់ក្រុមហ៊ុនកត្រៃមុតគេដឹងហើយកត្រៃមុតបានវាកាត់ដាច់ប៉ុន្តែកាត់ដាច់នឹងដើម្បីឲ្យកុំឲ្យពិខោកនឹងឯងមានចោលតដើមជាពោអីណាព្រោះពីមុនមកនឹងពីខោកសំប្រឈមមុខទៅនឹងចោតដើមាឲ្យតថាជាង2000ឆ្នាំមុនវាក្រនឹងជួបគេចោមស្រួលឃើញកណាត់មកគេតដើមបោកអស់ហើយដល់ទៅលោកអត់មានចពោស្លៀកលោកខ្ទាស់ស្លឹកឈើស្លៀកប៉ុន្តែសំណាងឲ្យស្លឹកឈើអត់មានសមៅមានតែថាដល់អញ្ចឹងពីខោកសំប្រពុតយាងទៅតកណារីជនបតឃើញភ្លឺស្រែអ្នកមេកធ្យៈគេមានទៅតឹងខ្ទង់បដោយអីស្អាតអញ្ចឹងឲ្យអនន្តកាត់ជាពោតាមអញ្ចឹងទៅអនន្តក៏កាត់តាមមកព្រះអង្គក៏អនុញ្ញាតធ្វើឲ្យដូរអញ្ចឹងទៅវាសមនឹងភេទសមណៈផងហើយចោលក៏វាលែងស្រឡាញ់ដែរឃើញតណោច្រើនពេកអញ្ចឹងប្រគុណម្ចាស់ស្អីគេមូលរបស់កឋិនសូមឆ្លើយបាទសូមជ្រាបបាទនឹងមូលរបស់កឋិនណាវិមូលបើបាតមូលរបស់កឋិនអញ្ចឹងមានតែជពរនិងសប៉ែតរបស់កឋិនហើយខ្លោះនឹងឆានម៉ាងកឋិនអត់ត្រូវទេមូលលក្ខនឹងមិនមែនចង់និយាយមូលខ្លោះទេមូលលក្ខគេប្រែថាឫសគល់របស់កឋិនគឺស្អីគេសុំឆ្លើយអឫសគល់ទេស្មានតែលឺថាមូលស្មានតែបាត
យអនុថៃចេះតែមានសំណួរតែហ្មងញោមមូលរបស់កថាហ្នឹងបើនិយាយឲ្យចំកុំឲ្យខុសហ្នឹងគឺសំដៅដល់ជំនុំសង្ឃតែម្ដងអនុថៃសូមរតនាជ្រាបអពគុណណាស់សូមទេវតាទុសបរមីវត្ថុស័ក្តិសិទ្ធិមានរិទ្ធនៅក្នុងដែនដីវត្តអង្គណាស្រីស្រុកកំពង់ត្រាចកពូលមាសទេវតាគ្រប់នៅក្នុងខេត្តកពតទាំងអស់ជាពិសេសបារមីជីម៉ៅភ្នំពេជ្រនិលភ្នំបដិលភ្នំបូកគោឯណាពពកវិលអីសូមជួយថែអាសាការពារប្រគុណម្ចាស់អង្គនេះឲ្យបួសរហូតរាល់រាល់ជាតិកំឲ្យជាតិណាមួយសឹកបានឲ្យសោះដូចសេចក្តីប្រាថ្នាសាធុទៅសាធុអីប្រខំយកឲ្យសាធុទៅបងឥឡូវប្រគិនរង្វាន់មួយខ្ញុំកណាស្គាល់ញោមយិតមកពីបរទេសច្រើនប្រគុណម្ចាស់ចង់ទៅបរទេសអត់អីចង់យូរទេអើបើចង់យូរអីទេចឹងចាំខ្ញុំកណាឲ្យទៅបរទេសព្រោះអាទេសផ្ទះខ្ញុំកណានោះគាត់មានអ្នកបងពីដើមញោមកណាគាត់បងខ្លួនឯងដល់ឥឡូវគាត់ចាស់ទៅអាទេសຕົកចោលអត់មានអ្នកបងអើទៅឯនោះមិនទៅទេអរប្រគុណណាស់ឥឡូវវិលមកសំណួរចុងក្រោយហ្នឹងគឺថាញោមញាតខ្លះថាមិនហ៊ានចូលអង្គទេខ្លាចកើតជាបរិវារកថាមានខ្លះទៅសុំវត្តលោកឯកុនអើយខ្ញុំកណាចុងសុំទៅថាអូញោមអើយអាចឧត្តមអង្គាណោះគាត់ធ្វើឲ្យអញ្ចឹងបើញោមបានមកត្រៃទៀតមកចូលរួមជាមួយគ្នាអត់ទេរឿងខ្ញុំកណាធ្វើបន់តល់ឲ្យខ្ញុំកណាមេគេបើឲ្យខ្ញុំកណាទៅចូលជាមួយគេបរិវារគេអាដែលអស់រាប់លានខ្ញុំកណាមិនធ្វើទេទៅវត្តផ្សេងវិញអត់អាដែលចឹងគាត់យល់ថាតើគាត់ចូលគេខ្លាចទៅជាបរិវារគេតើវាបរិវារគេមែនអត់វាមិនមែនទេអ្នកកើតជាបរិវារគេខ្ញុំពង្រើគេមកពីទូព្រើម្ដាយមកពីទូព្រើអ្នកមានគុណធម៌មកពីទូព្រើប្រសងប្រមាថគេពីមុនមកទេរីឯអ្នកចូលកឋិនសំបីចូលតសា11ដោយតណ្ណបាលអញ្ចឹងណាកើតឡើងជាមហាសិទ្ធិក្នុងបច្ចុប្បន្នឥឡូវនឹងសោយសម្បត្តិទឹកក្នុងឋានសួគ៌នោះជួបមហាមោគលានណាមោគលានថាណឯងធ្វើប៉ុនអីបានមកកើតជាទេវបុត្រឋានកាលនៅជាមនុស្សយកតសា11ទៅលក់យកសម្ចេះមកដេសម្ពុតកឋិនជាមួយគេបានជាមហាសិទ្ធិហើយបានកើតមកក្នុងឋានសួគ៌នេះឥឡូវរងចាំតព្រះសិហាមេត្រីត្រាស់ដឹងឡើងនឹងចោះត្រឡប់ទៅវិញនឹងបានកើតក្នុងតកូលអ្នកមានហើយចូលពោះទៀតសម្រាប់ធွာជន់ខ្ពស់នៅពីទៀតយកមើលកណ្ដាក្រន់តែត្រឹមសពុតងូតមួយម្ចាស់កឋិនក៏តាមសុំអនុមោទនាបុណ្យវិញដែរអញ្ចឹងជួនកាលទៅអ្នកធ្វើបុណ្យហ្នឹងតិចតួចចូលមែនក៏ប៉ុន្តែបានច្រើននៅលើចិត្តហើយធ្វើបុណ្យអស់ច្រើនមែនប៉ុន្តែចិត្តមិនជ្រះថ្លាខឹងផងអីផងជួនកាលក៏អត់ល្អដែរអញ្ចឹងញោមប្រយ័ត្នប្រយែងរសារចិត្តយើងកុំឲ្យខឹងណាពេលដែលធ្វើបុណ្យហ្នឹងអញ្ចឹងនិយាយខ្លះហែកឋិនទៅស្រាប់តែលោកទទួលមិនសមគួរអត់ទឹកបតុបទឹកក៏ស្ទះទៅឯណោះក៏ស្ទះឯនេះមនុស្សប្រទឹកហូបក៏មិនបានបាយក៏ខ្វះសឡក៏ខ្វះមួម៉ៅទៅមកគេមិនអើពើអញរកកន្លែងអង្គុយមិនបានអញធ្លាប់ហែកឋិនទៅវត្តនោះគេកាប់ដួងទទួលអញទៀតមកវត្តនឹងគ្មានទទួលព្រះទេលោកវត្តអញលែងហែរឿងអីមកខឹងហ្មងមានខ្លះហែកឋិនត្រឡប់ទៅវិញឆ្នាំមុនអញ្ចឹងហើយដល់លខឹងអញ្ចឹងទៅទៀតទៅអ្នកខ្លះហែសបាយណាស់អនុមោទនាលោកអើយអនុមោទនាសាធុអាឡ័យកសាធុអនុមោទនាលើកដៃទូលត្រៃពីណានលោកកប៉ៅយលុយអស់អាលីងអនុមោទនាលោកអើយបានតែមកជុំទៀតមើលកប៉ៅអស់អាលីងមុខឲ្យក្រៀមផ្អែអនុមោទនាលោកអើយសាធុអនុមោទនាសាធុលែងរីចាហើយដល់អ្នកថតក្រឹបក្រឹបអាទូរស័ព្ទទំនើបទិញបាន3ថ្ងៃក្រឹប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 ហើយគេដាក់ប៉ុតជាងគេអង្គុយទៅផ្ទះអាឡៃចុះឡើងចំណឹងងើបទៅវាអត់យកអាទូរស័ព្ទនឹងទៅគុំនឹងគេប្រឡំយកមិនគុំនឹងបាត់អាទូរស័ព្ទនឹងបើហើយចេញមកមុខអេះប្រម៉ាលែងសបាយហើយអនុមោទនាប្រមាណដល់គុំខ្ចីសាធុតែលើកនេះចេញទៅដល់ក្រៅណាយកស្បែកជើងបាត់បង្ហៅទៀតអញវាន់កោអាស្បែកជើងទិញមកសម្ញ25ដុល្លារបាត់ទៀតម្លោះហើយហែកឋិនមុខកញ្ញូវអានឹងប្រយ័ត្នដែរណាញោមបើអញ្ចឹងរសាចិត្តព្រោះវាមានអ្នកហែកឋិនមុខកញ្ញូវនឹងពីសម័យបុរាណមានមួយហើយស្ដាច់មួយអង្គនោះកាលពីនោះកើតមកជាអ្នកព្រៀនប្រមាញ់ពើក្រពេកដល់តែខ្លួនចាស់ដឹកឃើញតែអញបាញ់គេយួរឥឡូវគិតដល់ធ្វើប៉ុនទៀនម្ដងអានៅកឋិននឹងបានអីភ្លុកតម្រៃម្ដងកាត់ធ្វើម្ពងមជុលយកទៅហែងគេប៉ិនមានដៃកាន់ហែអញ្ចឹងអនុមោទនាលោកអើយចិត្តសាធុទៅមានអ្នកខលមាត់អាចរះប៉ិនមានដៃម្ចាស់កឋិននេះដែរអ្ហាចេះខ្មាស់គេខំមកធ្វើកាន់ខែណាទៅអស់ចាណាប៉ិនមានដៃសោះចេះខ្មាស់គេឯណាកំពុងតែអត់លុយផងគេថាអញ្ចឹងមានតែមុខរីកអីខំគេធ្វើមុខកញ្ញូវហែកឋិនធ្វើមុខកញ្ញូវចូលចិត្តអញ្ចឹងណាហែបដាកញ្ញូវបដាខឹងគេញោមឲ្យដល់ទៅវេកឋិនហោះចេញមកក៏នៅតែកញ្ញូវអញ្ចឹងណា
ដល់តែអានិសង្ឃកើតមកជាតិក្រោយអានិសង្ឃជ្រះថ្លានឹងកឋិនបានកើតជាស្ដេចប៉ុន្តែវាទាស់បន្តិចមុខកញ្ញើមួយជីវិតមុខកញ្ញើឡើងខ្មៅឯអាក្រក់ជាងមហាថែទៀតអានឹងមកវាមកពីមិនរសាចិត្តយើងវេបដាមុខកញ្ញើបដាអញ្ចឹងធ្វើម៉េចទេយើងចេះប្រយ័ត្នប្រយែងទ្រព្យសម្បត្តិខ្លួនយើងរសាចិត្តយើងឲ្យអាញឹមស្រស់ដើម្បីស្អាតពីជាតិនឹងទៅតាមងប្រគុណជាអង្គម្ចាស់អញ្ចឹងអ្នកចូលគេមកលៀងក៏ដែរមកចំហៀងក៏ដែរវាអត់បរិវារគេទេវាគ្រាន់តែបរិវារកថានេះប៉ុន្តែដល់បានបនបានអានិសង្ឃរៀងខ្លួនខ្ញុំកណាបើកឲ្យប្រគុណម្ចាស់សួរកន្លះម៉ោងទៀតសួរចោះសួរមកសេរីកន្លះម៉ោងទៀតសំណួរអីក៏បានដែរប៉ុន្តែសួរឲ្យនិមន្តឆ្លើយខ្លួនព្រះអង្គផងខ្ញុំកណាថ្លែងគុំទាំងមុនហើយសូមនិមន្តជ្រាបសាធុអីខំតអឬថាបើកឲ្យសួរទៀតកំពុងឲ្យឆ្ងល់ច្រើនផងហើយជួបញាតិញោមបានច្រើនចេះថាសួរឲ្យបានច្រើនឥឡូវលាប៉ុណ្ណឹងតចបុណ្យកុសលកើតចេញពីសទ្ធាទឹកចិត្តជ្រះថ្លារបស់ញោមទាំងក្នុងទាំងក្រៅប្រទេសក៏សូមប្រមុំផ្ដុំប្រមូលឧទ្ទិសដល់ប្រសពគ្រប់ចំនួនដែលនៅក្នុងវត្តអង្គស្នារិស័យស្រុកនេះព្រមទាំងបពការីជនរបស់ញោមញាតពុទ្ធបរិស័ទដែលអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យកឋិននេះក៏សូមឲ្យបានចំណែកបុណ្យកុសលទៅកើតក្នុងសុគតិសួគ៌ទេវលោកនិងបុណ្យកុសលនេះទៀតឧទ្ទិសដល់បពៈបរិសអតីតៈដែលពលីជីវិតស្នេហាជាតិគ្រប់ចំនួនក៏បានចំណែកបុណ្យកុសលនេះផងដែរហើយនឹងជូនប្រគេនបុណ្យកុសលនេះដល់ព្រះតេជប្រគុណគ្រប់ព្រះអង្គដែលមានវត្តមានក្នុងទីនេះនឹងជូនបុណ្យកុសលដល់ញោមញាតពុទ្ធបរិស័ទតាំងពីចុងភៅអ្នកដាំស្លស្លុកតាំងពីជាងកាមរាមីក្រូរូងគ្រប់សពទាំងអស់ដែលអញ្ជើញមកចូលរួមខ្វល់ខ្វាយក្នុងកម្មវិធីបុណ្យនេះសូមឲ្យបានសុខបានចម្រើនធ្វើដំណើរទៅទីជិតឆ្ងាយយប់ថ្ងៃយ៉ាងណាប្រកបដោយសុវត្ថិភាពឲ្យមានសុខភាពកាន់តែល្អប្រសើរមានបញ្ញាឆ្លៀសវៃរៀនអ្វីទុនមាត់លះចាំទីបំផុតសូមជួបប្រពុតជួបពធសម្រាប់ធរជន់ពោះរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាកំបីអខានឡើយការថ្លែងសម្ដែងធរទេសនាមកប៉ុណ្ណេះលាលែងតំណែងមហាថៃអនុថៃសន្និមត់បញ្ចាំង